ជួយមើលលោកឲ្យលោកនេះម្ដងពោញោមម្ដងពោញោមអ្នកចូលរួមមើលញោមស្ដាប់សលេងបានច្បាស់ដែរអង្គអឺគុណចាស់ដែលចូលរួមមើលទៀតមើលជួយខមមិនប្រាប់តែមើលមិនដែរស្ដាប់សលេងបានល្អដែរជាស្រ័យញោមអ្នកចូលរួមមើលអឺជួយខមមិនប្រាប់តិចមិនដែរស្ដាប់សលេងបានល្អដែរនៅក្នុងថ្ងៃនេះខ្ញុំកណាអាត្មានឹងលើកអំពីមហាសុបិនមិត្តរបស់ព្រះជារបស់ស្ដេចពនាមសេនតិកោសលនឹងដែលព្រះអង្គកើតមន្ទិលសង្ស័យហើយទៅសួរពុទ្ធប្រសាមពុទ្ធព្រះអង្គក៏បាននិយាយរៀបរាប់ពន្យល់ប្រាប់អំពីហេតុការណ៍ការប្រែប្រួលទៅនៃមនុស្សឲ្យព្រះជាអង្គនឹងបានស្ដាប់ការរៀបរាប់ពិពណ៌នាបញ្យលរឿងក្នុងទាំងប្រមាណបើទោះបីនិយាយជាមួយព្រះជាក្នុងសម័យនោះក៏ពិតមែនប៉ុន្តែសាច់រឿងទាំងប្រមាណហ្នឹងគឺព្រះអង្គនិយាយមកកាន់ពួកយើងពួកមនុស្សយើងសម័យនេះអញ្ចឹងនៅក្នុងថ្ងៃហ្នឹងចង់បន្តភាគពីយប់មិញតិចទៀតសម្រាប់ញោមអ្នកចូលរួមមើលញោមអាចសួរនាំបានញោមអាចខមមិនសួរនាំបានតែខាងអាត្មាភាពវាសេវាមិនសូវល្អដល់ពេលអញ្ចឹងមិនដឹងជាបានសម្រាប់អត់ទេកាលឡៃហ្នឹងសេវាស្មាតវាខ្សោយបន្តិចសូមបញ្យលខាងដើមតិចណាញោមសូមបញ្យលខាងដើមតិចក្រែងលោក្នុងថ្ងៃនេះមានអ្នកចូលរួមមើលថ្មីមានដឹកគុណចូលរួមមើលថ្មីប្រសាមពុទ្ធអង្គអ្នកព្រះអង្គយើងសាស្តានៃយើងព្រះអង្គបានធ្វើការព្យាករនៅរឿងរ៉ាវខ្លះហើយសួរថាការព្យាករនោះមានន័យយ៉ាងណាដែរការព្យាករមិនមែនជាការទាយទេមិនមែនជាការស្មានថាទេមិនមែនជាការកាន់យកតម្រុយផ្សែផ្សំហើយកាត់យល់ថាទេការព្យាករគឺការនិយាយរឿងពិតការធ្វើឲ្យច្បាស់លាស់នៅរឿងពិតមួយដែលវានឹងមកខាងមុខបើនិយាយស្រួលស្ដាប់ថាឧបមាដូចមនុស្សម្នាក់ឈរលើកំពូលភ្នំអញ្ចឹងណាដល់ពេលភ្នែកភ្លឺល្អមើលមកក្រោមមកឃើញរឿងគ្រប់យ៉ាងដល់ពេលឃើញរឿងគ្រប់យ៉ាងដែលនៅក្រោមភ្នំហ្នឹងខ្លួនឯងក៏ពពណ៌នារៀបរាប់ប្រាប់អ្នកនៅលើភ្នំដូចគ្នានោះថាវាយ៉ាងម៉េចយ៉ាងម៉េចការពិពណ៌នាការរៀបរាប់ពីអ្វីដែលខ្លួនបានឃើញពីលើភ្នំប្រាប់អ្នកនៅលើភ្នំដូចគ្នានោះវាមិនមែនជារឿងស្មានទេវាជារឿងដែលឃើញស្ដែងគ្រាន់ថាសម្រាប់អ្នកនិយាយអ្នកពណ៌នានោះមិនបានមកដល់ផ្ទាល់ប្រសាមពុទ្ធអង្គយើងក៏អញ្ចឹងដែរព្រោះព្រះអង្គមានបញ្ជនមិនយូរព្រះអង្គបានឃើញរឿងអនាគតដោយអនាគតតាំងសញ្ញាណ
ហើយព្រះអង្គក៏បាននិយាយទុកអំពីរឿងរ៉ាវហេតុការណ៍ទាំងឡាយដែលវាកើតឡើងនៅក្នុងសម័យនេះឯងបានសួរថាការឃើញរឿងទាំងអស់ហ្នឹងដោយការស្មានគេទុកអញ្ចឹងឯងដូចយើងមើលតនិចនាឡិកាអញ្ចឹងលោតក្រឹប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 អញ្ចឹងទៅតែបើយើងថាទុកមុនថាវាដល់តនេះតនេះអញ្ចឹងឯងមិនមែនទេមិនមែនរបៀបស្មានមិនមែនរបៀបកាន់យកតម្រុយផ្សាយផ្សំឬក៏ជាការនិយាយកំណត់របៀបដូចការកំណត់តនិចនាឡិកាអញ្ចឹងមិនមែនបែបហ្នឹងទេមិនមែននិយាយកំណត់តាមនិយាមមិនមែនទេនិយាមមិនមែនបែបនៃបានអីចឹងទេប៉ុន្តែជាការប្រមាលមើលហេតុណាយំប្រមាលមើលហេតុណាអាត្មានិយាយសូស្ដាប់ចង់និយាយថាឧទោដូចញោមលមៀលលមៀលស្អីមួយចឹងញោមញោមឈរលើទីខ្ពស់ញោមដាក់ដុំថ្មមកដុំលមៀលមកក្រោមចឹងញោមឃើញដំណើររបស់វាដែលវាលោតកលាក់យ៉ាងម៉េចយ៉ាងម៉េចណាដល់ពេលការប្រមាលមើលហេតុរបស់វាហ្នឹងដែលវាទៅរឿយរឿយហ្នឹងរហូតដល់ចំណុចមួយហ្នឹងយើងនិយាយពីចំណុចមួយដែលវាទៅដល់នោះបែបហ្នឹងគេហៅថាព្យាករណ៍ប្រសាមពុទ្ធព្រះអង្គបានព្យាករណ៍អ្វីដែលហៅថាព្យាករណ៍គឺអញ្ចឹងណាញោមបើទោះបីរឿងនោះមិនទាន់កើតឡើងប៉ុន្តែព្រះអង្គបានឃើញជាក់ថាវាត្រូវតែកើតទៅតាមហេតុរបស់វាណាដោយការប្រមាលមើលកិលេសប្រមាលមើលគំនិតប្រមាលមើលរូបរាងកាយប្រមាលមើលការប្រែប្រួលនៃស្ថានភាពពិភពលោករបស់មនុស្សសម័យនោះដែលវាថយចុះមកបែបណាបែបណាបែបណាព្រះអង្គបានកំណត់ទុកមុនថាប្រមាណជា2560ឆ្នាំជាងនោះគឺជំនាន់ពួកយើងនេះឯងឬថាជំនាន់តទៅនឹងហេតុការណ៍នឹងកើតឡើងដូចម្ដេចនៅក្នុងមនុស្សលោកអញ្ចឹងណាហ្នឹងគេហៅថាពុទ្ធព្យាករណ៍ខ្ញុំចាត់ច្រឡំចាត់ច្រឡំការទីប្រាប់ហើយប្រាប់ទៀតខ្ញុំមិនមែនជាការទីទេបើចាត់ច្រឡំការទីខ្ញុំយ៉ាងសង្ឃឹមថាញោមគ្រប់គ្នាអ្នកចូលរមើដេចគុណនឹងបានយល់ពាក្យថាព្យាករយ៉ាងម៉េចណាព្យាករនោះគឺអញ្ចឹងការប្រមាលមើលតាមហេតុណាហេតុមួយនាំមកនៅផលបែបណាហើយបើផលបែបនោះបង្កទៅជាហេតុទៀតតើរងវិញមានផលបែបម៉េចរបៀបដូចពេទ្យដូចឆ្លៀវឆ្លៀសមួយគាត់ប្រមាលមើលតបៅអញ្ចឹងណាដបងដៃក្មេងនឹងវាលពើវាទៅលោកចូលភ្លើងអានឹងហេតុណាអត់អត់យកដៃលោកចូលភ្លើងក្នុងហេតុបន្ទាប់ពីលោកចូលភ្លើងយំញាវដកដៃមកវិញមកយ៉ាងម៉េចវាក្ហមវាពងអានឹងផលហើយដល់ពេលក្ហមពងបែបហ្នឹងដល់ពេលពេទ្យដាក់ថ្នាំលាបស្អីស្អីទៅដាក់ថ្នាំអញ្ចឹងលាបអញ្ចឹងតើវាទៅយ៉ាងម៉េចទៀតអាការដែលបានមកសភាពបែបម៉េចបែបម៉េចហ្នឹងដែរបន្តអំពីដាក់ថ្នាំហើយនឹងផលទៀតដល់ពេលផលបែបហ្នឹងប្រសិនបើយើងបើថាក្មេងហ្នឹងវាមិនប្រយ័ត្នប្រយែងទេវាទៅអាលាត់ទៅប៉ះជាមួយស្អីខាងក្រៅទៅប៉ះទឹកប៉ះអីមកទៅវាបកទៅជាស្អីជាស្អីវានឹងបកទៅអីទៀតណាអាការប្រមាលមើលដំណើរទៅរឿយរឿយដែលមានតំណាក់តំណងបែបហ្នឹងគេហៅថាព្យាករយល់ពាក្យថាព្យាករទេព្យាករមិនមែនដោយគ្រូចិនសែណាគ្រូចិនសែក៏ព្យាករដែរអាត្មាគប់ចិត្តថាបើយើងប្រើភាសាខ្មែរអ្នកដែលមិនមែនជាសัพท์បញ្ញូណាមិនគួរប្រើពាក្យថាព្យាករទេយើងប្រើពាក្យថាទោះទាយយើងប្រើពាក្យថាស្មានយើងប្រើពាក្យថាប្រមាលកាយចេះបានប៉ុន្តែពាក្យថាព្យាករហ្នឹងបើអត្តន័យល្អរបស់វាអត្តន័យចំរបស់វាគឺជាការនិយាយទុកមុននៅរឿងដែលត្រូវតែកើតអញ្ចឹងណាតែវាច្បាស់ថាវាកើតប្រសាមពុទ្ធអង្គមានញាណពិសេសមួយគេថាអនាគតังសញ្ញានយ៉ាងបានព្រះអង្គនិយាយរឿងអនាគតបានដល់ពេលព្រះអង្គនិយាយពីរឿងអតីតគេហៅថាពពេនិវាសានុសតញ្ញានសម្រាប់ពួកយើងនេះពុំមានទេដាច់ខាតអត់មានសិទ្ធមានទេប៉ុន្តែសម្រាប់ប្រសាមពុទ្ធមិនចេះហៅថាប្រពុទ្ធវាលើសគេអត្រង់ចឹងចឹងព្រះអង្គនិយាយពីរឿងអតីតកាលហ្នឹងក៏មិនមែនស្មានដែរគឺព្រះអង្គមានញាណមួយសម្រាប់បញ្ជូនទៅវិធីរបស់គេគឺការរលឹកថយក្រោយមកប្រាប់ទៅចុះឧទោសថាបើ
ក្នុងពេលហ្នឹងម៉ោងប្រមាណ10នាទីមុនហ្នឹងតើអ្នកធ្វើអីការសម្រួលសតិរបស់ខ្លួនឲ្យល្អណាដោយផ្នែកសមាធិរលឹកថយក្រោយចឹង10នាទីមុនអញធ្វើអីដេកដើរឈរអង្គុយសបាចាប់អី20នាទីមុនអញធ្វើអីចប់មួយម៉ោងមុនអញធ្វើអីចេះទៅខ្ញុំសាកបន្តិចមើលខ្ញុំសាកបន្តិចមើលខ្ញុំមានពេលទៅនេះខ្ញុំសាកឲ្យបានតែមួយថ្ងៃដល់ពេលខ្ញុំដេញថយក្រោយមួយថ្ងៃមុនអញធ្វើអីម្សិលមិញធ្វើអីម្សិលមួយថ្ងៃធ្វើអីមួយទឹកមុនធ្វើអីមួយខែធ្វើអីបន្តកសែទៅអញ្ចឹងបាទអ្នកអាចធ្វើអញ្ចឹងបានណានោះសតិមុតស្រួចហើយសតិមុតស្រួចកាត់ចេញពីណាទៅដាប់ចម្រៀងមើលរឿងអញ្ចឹងឯងអត់ទេមានតែសមាធិទេបាទអាចបរិសុទ្ធយ៉ាងបានពួកលោកទាំងឡាយវឹកហាត់ក្នុងរឿងហ្នឹងអ្នកចម្រើនឈានទាំងឡាយគេវឹកហាត់ក្នុងរឿងហ្នឹងដល់ពេលអញ្ចឹងអ្នកមានសមត្ថភាពខ្ពស់ប្រហែលប្រពន្ធហ្នឹងព្រះអង្គថយក្រោយម្លោកម្លងភពជាតិដេញអញ្ចឹងណា10ឆ្នាំមុនអញធ្វើអីអានិយាយកាត់បន្តិច10ឆ្នាំមុន20ឆ្នាំមុនអញធ្វើអីកាលពីអញអាយុ10ឆ្នាំធ្វើអី5ឆ្នាំធ្វើអីចុះ3ឆ្នាំ4ឆ្នាំកាលនៅជាកូនង៉ែតធ្វើអីចុះបើនៅក្នុងផ្ទៃធ្វើអីរលឹកបានដល់នោះទៀតចុះបើផុតពីនៅក្នុងផ្ទៃតើអីទៀតវាអាចទម្លុះថយក្រោយអញ្ចឹងបានជាប្រសាពុទ្ធនោះព្រះអង្គនិយាយរឿងអតីតកាលបានមិនថាទេខ្ញុំមិនចាប់ក្តារមកគូយ៉ាងហ្នឹងនិយាយរឿងអតីតទេដល់ពេលអាទៅមុខហ្នឹងក៏របៀបប្រមាលមើលហេតុអញ្ចឹងឧទាហរណ៍ថាបើខ្ញុំទៅជួបព្រះអញ្ចឹងហើយខ្ញុំជាមនុស្សមានចិត្តសណ្ដានបែបណាក្រក់ល្អប៉ុណ្ណាប្រសាពុទ្ធនោះព្រះអង្គវេកខួរយើងឃើញអស់លិញដឹងថាយើងជាមនុស្សម៉េចដល់ពេលព្រះអង្គប្រមាលមើលកលេសទៅដឹងថាកលេសបែបហ្នឹងរុញច្រានកាយវិចាយធ្វើអីហើយកាយវិចាយបែបហ្នឹងប្រកបដោយចិត្តបែបហ្នឹងតើបានផលបែបម៉េចទៅតាមដំណើរកម្មហើយបើផលនឹងកើតឡើងហើយផលបែបហ្នឹងនៅបង្កទៅជាហេតុបែបម៉េចខ្ញុំយល់ទេລະបៀបបែបហ្នឹងយ៉ាងច្បាស់លាស់អាណាកតាំងសញ្ញានដល់ពេលយើងទៅមរួយទេយើងនោះយើងបានប្រមាលព្រាកអីចឹងណាមើលហេតុមើលអីតំណងចឹងថាទៅខ្ញុំឃើញគ្រូចិនសែមួយថ្មទៅប្រហោះទៅទេតែគេចិនតាមទីពឹងទូទីពីជោគជ័យរោស៊ីមានបានឡើងធ្លាក់ចុះລະបៀបដូចតែលោកយើងដែរចឹងណាក្នុងខ្សែចិនគេមានចិនសែខាងលោកយើងមានគ្រូទីខាងលោកក៏ហោះមានគ្រូខាងក៏ហោះលទ្ធផលដែលបានមកដឹងអីដែរហ្នឹងនងហៅថាពួកស្មានអវិអត់មានសัพញ្ញូទេឥឡូវជុំនិយាយពីអត្តន័យនៃពាក្យថាទីនឹងអាត្មាលើកអំពីសបិននិមិត្តរបស់ពរិជា3មកបន្ថែមទៀតវាជាការយល់សបទេញោមការយល់សបមាន4ប្រភេទប្រភេទទី1គេហៅថាពួកធាតកំរើកធាតកំរើកនឹងមានន័យថាម៉េចនិយាយស្រួលស្ដាប់ញោមស៊ីអីខុសតំណងញោមធ្វើអីខុសតំណងអញ្ចឹងណាដល់ពេលកាយនឹងវាខុសប្រកដីទៅដល់ពេលយើងដេកអាបេដូនវាខុសប្រកដីវាលោតខុសតំណងដល់ពេលវាលោតខុសតំណងចិត្តវានៅមិនសុខចេញចូលមិនចូលវាធ្លាក់ទៅកាន់ការយល់សបអញ្ចឹងញោមគេហៅថាចិត្តដែលមិនច្បាស់លាស់ក្នុងវិថីអាចិត្តមិនច្បាស់លាស់ក្នុងវិថីមានន័យថាម៉េចនេះបើយើងនិយាយគ្នាអញ្ចឹងថាចិត្តច្បាស់លាស់ក្នុងវិថីមើលឲ្យចំមើលលឺឲ្យចំលឺប៉ុន្តែដល់ពេលអាអន្ត្រីនេះវាមិនបើកនោះភ្នែកក៏មិនបើកទៅជាក៏វាមិនទទួលប្រសាទក៏សលេងក៏អត់មានប៉ុន្តែពេលអាពីក្នុងវារុកនោះពួកចិត្តអាស្រ័យបេះដូងដល់ពេលបេះដូងមានបញ្ហាញ័រស៊ីស្កច្រើនឬមួយក៏ធ្វើការធ្ងន់ខូចសុខភាពដល់ម៉ោងឯដេះវាកំរើកអារវាបែបហ្នឹងវារុញច្រានចិត្តចេញចូលមិនចូលនិយាយស្រួលស្ដាប់មិនផត់ចាក់កន្លងហើយក៏មិនសង្ងំដល់ពេលបែបហ្នឹងក៏បងកោបានជាការយល់សបទៅអាពួកហ្នឹងបាច់រកគ្រូទេទៅពីទៅពីទេយោមដេកទៀងពេលបែបឆ្ងាញ់អាប្រភេទពួកហ្នឹងយល់សបមកទៅពីទេមិនដឹងស្អីខ្លះទេហ្នឹងមួយទៅដោយច្រើនមនុស្សទាំងឡាយគឺអញ្ចឹងដល់ពេលការយល់សបប្រភេទទី2វាតកតងរឿងការសន្សំអារម្មណ៍ហ្នឹងខុសប្រក្រតីថ្ងៃនេះជាថ្ងៃ Happy Birthday របស់ញោមអញ្ចឹងឬថាថ្ងៃនេះជាថ្ងៃបែកគូសង្សារជាថ្ងៃដែលជួបព្រោះថ្នាក់ចរាចរណ៍ជាថ្ងៃដែលវាស្លុតពេកឬវាសុបាយពេក
អារម្មណ៍បែបហ្នឹងតែប្រទេសហើយយូរប្រទេសម្ដងវាដិតដានដូចថាថ្ងៃហ្នឹងខ្ញុំយំតែធ្លាប់ភ័យធ្លាប់ខ្លាចហ្នឹងសម្ណាមគេមកភ្ជុំកយើងអញ្ចឹងមុនដេកអញ្ចឹងចោលប្លន់ហើយថ្មីថ្មីអញ្ចឹងដល់វាប្រភ័យខ្លាំងពេកវាដិតដានខ្លាំងពេកទៅដល់ពេលដេកលុបវាត្រូវកលាស់អានោះសាថ្មីអញ្ចឹងខ្ញុំវាត្រូវសើរើឡើងវិញរបៀបគោភើអញ្ចឹងខ្ញុំដែរឃើញគោភើដែរវាស៊ីស្មៅពីថ្ងៃអញ្ចឹងដល់ពេលយប់ឡើងទៅវាទៅពីអៀងសាថ្មីហ្នឹងវារើចេញពីពោះមកវាគៀមសាទៀតមនោទ្វារហ្នឹងមានពេលខ្លះយ៉ងវាមិនយករំពីក្រៅទេប៉ុន្តែវារើអាចាស់ហ្នឹងមកគៀមសាថ្មីរបៀបបែបហ្នឹងថាការយល់សពប្រភេទទី2មានពិតនិងមិនពិតបែបហ្នឹងណាមានពិតខ្លះមិនពិតខ្លះដល់ពេលការយល់សពប្រភេទទី3បណ្ដាលមកពីអមនុស្សអាហ្នឹងហួសវិស័យអង្គិតអាមនុស្សអាចបណ្ដាលមនោយល់សពបានអញ្ចឹងបានជាអ្នកខ្លះយល់សពឃើញហេតុការຕົកមុនស្អីឡើងប្រទេសហ្នឹងណាមានគេប្រាប់គេប្រងវាអញ្ចឹងដែរវាមិនមែនអត់ទេញោមវាមិនមែនពិតអញ្ចឹងនៅក្នុងពុទ្ធសាសនាយើងទទួលស្គាល់ថាការពិតគឺអញ្ចឹងដល់ពេលយល់សពប្រភេទទី4ខាងពុព្វនិមិត្តនេះនេះដែលអាត្មាកំពុងនិយាយនេះនេះអាប្រភេទនេះខាងពុព្វនិមិត្តនេះអាចច្បាស់លាស់ថាវាត្រូវតកើតណាបើថាប្រហែលមនុស្សយើងនេះមិនសូវមានពុព្វនិមិត្តទេប្រសាពុទ្ធក៏ធ្លាប់មានពុព្វនិមិត្តដែរមុននឹងព្រះអង្គបានត្រាស់ដឹងធ្លាប់មានពុព្វនិមិត្តម្ដងមុននឹងត្រាស់ដឹងណានៅក្នុងថ្ងៃ15កើតខែវិសាខហ្នឹងពេលដែលព្រះអង្គបំពេញក្តីព្យាយាមថ្ងៃត្រាស់ដឹងចុងក្រោយហ្នឹងព្រះអង្គផ្ទុំបន្តិចសម្រាកបន្តិចផ្ទុំបន្តិចក៏កើតពុព្វនិមិត្តឡើងការយល់សពនោះយល់សពថាព្រះអង្គនោះដើរចង្ក្រមលើកំណោលីមុខធំមកប្រពន្ធភ្នំឲ្យព្រះអង្គដើរទៅលើនោះដើរទៅដើរមកដើរទៅដើរមកប៉ុន្តែមើលជើងអត់មានប្លាក់អីទេប៉ុន្តែភ្នំលីមុខឲ្យដើរទៅដើរមកអត់ប្លាក់អីទេព្រះអង្គក៏បានដឹងច្បាស់ថាពេលដែលតថាគតត្រាស់ដឹងលៀបសការៈការបូជានោះកើតឡើងច្រើនណានៅក្នុងពុទ្ធសាសនានឹងតាំងពីព្រះអង្គត្រាស់ដឹងរហូតដល់ព្រះនិព្វានមិនដឹងស្អីខ្លះទេបើនិយាយពីសការៈនោះបើកោទុកវិញវាធំជាងភ្នំផងប៉ុន្តែសម្រាប់ខ្លួនព្រះអង្គផ្ទាល់មានជាប់ទេជាប់តែវិខុតាព្រះរហន្តលោកអត់ជាប់ទេអ្នកដែលជ្រះថ្លាបូជាសការៈដល់ពុទ្ធសាសនានឹងច្រើនណាប៉ុន្តែពុទ្ធសាសនាមិនជាប់មិនជាប់តែវិខុវិញយ៉ាងព្រះអង្គដើរទៅដើរមកអត់ជាប់ទេរបៀបបែបហ្នឹងថាពុព្វនិមិត្តនេះខ្ញុំដល់ពេលប្រសិទ្ធិកោសលស្ដេចអង្គនឹងគាត់ដេកយល់សពអាត្មាបានរួចរាប់ម្សិលមិញម្សិលថ្ងៃខ្លះហើយនៅក្នុងថ្ងៃហ្នឹងលើការយល់សពរបស់គាត់3ហើយយកមកឲ្យញោមស្ដាប់បងប្អូនណាគាត់យល់សពអញ្ចេះគាត់យល់សពថាមនុស្សមនីទាំងឡាយណានាំគ្នាយកក្លឹមច័ន្ទខ្ញុំស្គាល់ក្លឹមច័ន្ទទេខ្ញុំអាក្លឹមឈើក្អោបក្អោបណាក្លឹមច័ន្ទក្លឹមគ្រឹស្ណាអាក្លឹមច័ន្ទក្លឹមគ្រឹស្ណានឹងបានតែម្ដុំក្អោបខ្លាំងអាហ្នឹងមានតម្លៃឈើមានតម្លៃហើយមនុស្សទាំងឡាយនោះមានដាររហ្នឹងដាររហ្នឹងបានមកម្ដុំម្នាក់ដល់ពេលបានហ្មងនាំគ្នាសម្រុកទៅណានាំគ្នាយកអាក្លឹមច័ន្ទទាំងអស់ហ្នឹងទៅដូរជាមួយនឹងទឹកដោះជូរស្អីគេទឹកដោះជូរអាទឹកដោះជូរចង់និយាយថារបៀបទឹកដោះគោស្រស់ដែលគេទុកយូរទៅវាផ្អូមជនជាតិឥណ្ឌាគេចំណូលអាទឹកដោះជូរហ្នឹងបើសិនតែយើងហើយវាដូចទឹកខ្មេះទឹកអីចឹងណាអារបៀបទឹកផ្អែមឲ្យទុកឲ្យជូររបៀបដូចត្រីស្រស់ទុកឲ្យឆៅឬប្រហុកអីចឹងណាអាទឹកដោះជូរគេហ្នឹងគឺគេឆ្ងាញ់គេចូលចិត្តដែររបៀបដូចយើងម៉ាំប្អកចឹងណាហើយរបស់នឹងវាថោកពេកណាស់អាទឹកដោះជូរហ្នឹងផ្ទះណាក៏មានដែរនៅឥណ្ឌានោះគេមិនយកភ្នែកមើលផងសុំគ្នាបានហើយសាប់ទៅយកក្លឹមចានតម្លៃរាប់លានរាប់ម៉ឺនដុល្លារនាំគ្នាទៅដើរដោះដូរយកទឹកដោះជូរហ្នឹងវិរិជាគាត់ចាប់ការយល់សពរបស់គាត់គាត់វាឆ្ងល់ថាហេតុអីបានជាយល់សពអញចម្លែកម៉េះយកទៅគាត់ប្រពន្ធហ្នឹងមួយរឿងណាមិនទាន់អធិប្បាយថាម៉េចទេប្រាប់ញោមរឿងសិនគាត់យល់សពអញ្ចឹងខ្លាចទេញោមដល់ពេលយល់សពមួយទៀតនោះគាត់យល់សពថាអញ្ចេះគាត់យល់សពឃើញថា
ឥឡូវអាត្មាគ្រាន់តែលើកការយល់សប្តិរបស់គាត់ហ្នឹង3រឿងឲ្យញោមបានស្ដាប់សិនណាចាំអធិប្បាយក្រោយចាំបញ្យល់ញោមថាតើការយល់សប្តិមួយមួយហ្នឹងមានន័យថាម៉េចដល់ពេលការយល់សប្តិមួយទៀតគាត់យល់សប្តិឃើញពួកមនុស្សម្នាទាំងឡាយពួកមនុស្សម្នាអ្នកស្រុកអ្នកភូមិទាំងឡាយហ្នឹងជាប្រសិនមើលខ្ញុំឥឡូវចេះវិញខ្ញុំដើម្បីកុំឲ្យញោមមានការយល់ច្រឡំអាត្មាគិតថាប្រសិនបើលើកយកមកនិយាយទាំង3ហើយប្រាប់ញោមតែម្ដងតែលោកច្រឡំណាឥឡូវបញ្យលមួយសិនចុះខ្ញុំជាស្រ័យបដូរវិញដើម្បីកុំឲ្យខ្ញុំវិញរឿងព្រោះលើកទៅរឿងនឹងវិញឆ្ងាយការយល់សពទី1ដែលបានយកទៅសួរប្រសាមពុទ្ធណាដល់ពេលព្រះអង្គពិភាក្សាមើលតាមការយល់សពនឹងទៅនិមិត្តនឹងទៅរឿងរ៉ាវទាំងអស់នោះបានបង្កើតក្នុងស្រុកខ្មែរយើងនេះនៅក្នុងស្រុកឡាវស្រុកថៃស្រុកអីឬថាតំបន់ពួកយើងមនុស្សសម័យឥឡូវនេះបើតាមភ្នែកអាត្មាមើលទៅឃើញថាមិនមែននៅអឺរ៉ុបទេគឺភាគច្រើននៅម្ដុំយើងអញ្ចឹងណាព្រះអង្គបានប្រាប់ថាមនុស្សម្នាទាំងឡាយតទៅណាពួកគេយកសិល្បៈវិជ្ជាដែលរៀនសូត្រទាំងប្រមាណម៉ានដែលសិល្បៈវិជ្ជាចំណេះទាំងអស់នោះអាចយកទៅប្រើការដើម្បីជាប្រយោជន៍ដល់មនុស្សដើម្បីជួយមនុស្សឬដើម្បីស្ដារប្រទេសឲ្យវារុងរឿងប៉ុន្តែពួកកុលបុត្រទាំងឡាយដែលរៀនសូត្រចប់នេះចប់នោះណាពួកគេមិនបានយកវាឲ្យប្រើទៅត្រូវតំណងទេបែរជាខំប្រឹងរៀនសូត្រនឹងដើម្បីដូរយកតំណែងយសៈទៅវិញមនុស្សល្ងង់ខ្ញុំមនុស្សល្ងង់មនុស្សខូចជួនកាលគាត់ឡើងកាន់ការងារប្រទេសគាត់គ្មានចំណេះគ្មានអីទេប៉ុន្តែគាត់មានលុយមានកាក់មានតំណែងយសៈមានផ្លាកមានអីសម្រាប់បំពាក់ឲ្យមនុស្សផ្សេងៗដល់ពេលកុលបុត្រអ្នកមានខួរក្បាលក្រាន់បើណែរៀនសូត្រមកកោក្តីប្រឹងរៀនតាំងពីបឋមរហូតដល់រៀនចប់បណ្ឌិតឡើងទៅពេកអស់มันបានយកអាចចំណេះវិជ្ជានឹងទៅផ្សព្វផ្សាយទៅប្រើប្រាស់ឲ្យសមនឹងតម្លៃការរៀនសូត្ររបស់ខ្លួនទេបែរជាបង្អោនភាពជាបណ្ឌិតអនុបណ្ឌិតទាំងអស់នោះណាដើម្បីទៅយកត្រឹមតែប្រាក់ខែដើម្បីយកតែប្រាក់បំណាច់ប្រាក់បៀវត្តឬក៏តំណែងយោស័ករហូតដល់កិត្តិយសគេឈ្មោះខ្លះដែលជាការចេញពីខ្ចលបើវងបច្ចកទៅខ្ញុំបើកិត្តិយសគេឈ្មោះរបស់ពួកមន្ត្រីរាជការវាក្រាន់បើខ្លះវាក្រាន់បើត្រង់ថាបើឡើងងារជាស្អីជាស្អីវាអាចរកលុយបានបាត់អង្គុយទៅផ្ទះត្រង់ឯងមុខងារលោកសងយើងនេះមានមុខងារដែរជួនកាលទៅគេបតបឲ្យអានេះឈ្មោះស្អីអានេះតំណែងអីណាអីសួរបានអីទៅទេហ្មងបើតំណែងងារមន្ត្រីរាជការខ្លះតំណែងមុខមាត់ខ្លះក្នុងសង្គមគេបានដល់នឹងហើយគេអាចរកលុយបានប៉ុន្តែពេលដំណែងលោកវិញបានអីដែរជួនកាលទៅទេហ្នឹងមេដៃសម្រិតមេដៃស្ពាន់បលៅពាក់កសួរថាបានអីវិញនោះថាទៅទេសូមមកឲ្យចងនោះចងបើសិនជាកើតភេរអាត្មានិយមវិញទេមេដៃដែលអញចងបានបើបានហើយបានលុយណាអើវាគួរតែសេវាដែរប៉ុន្តែពេលមេដៃខ្លះដំណែងខ្លះអីខ្លះនោះដែលវាកើតមិនប្រកបដោយធម៌តើទេសោះមកខ្លន់តាបានហើយហើយដែរគ្រាន់តែតាំងថាជាស្អីអញ្ចឹងអាញឹមភាយអញ្ចឹងទៅក៏ចប់មកលុយកាក់អីប្រាក់ខែអីពីនោះក៏អត់មានតែតំណែងទៅទេនោះហើយខំប្រឹងសម្រុកទៅនោះរហូតដល់ធ្វើបាបលេងគិតគូអីទាំងអស់ដល់ពេលតោះខ្ញុំបើសិនជាយើងមានភាពលមោបយើងជាប់ក្នុងតំណែងអើកំណត់អ្នករោស៊ីបើបានជាតំណែងហើយវាសមឲ្យតំណែងនោះមានលុយមានកាក់ផងឡើងទៅងារបែបហ្នឹងហើយវាអាចរោស៊ីបានអាចមានលុយមានកាក់នេះអាត្មាមិនមែនបង្រៀនអីទៅអញ្ចឹងណាតែចង់និយាយថាបើតំណែងងារព
ួកកុហកទាំងឡាយគេអាចមានអាហ្នឹងវិសមវិសមដែរដែលគេខំប្រឹងណាស់ដើម្បីអាហ្នឹងព្រោះវាមានចំវាមានកម្មគុណតបស្នងបើដំណែងងារអ្នកបួសយើងមានពេលខ្លះគេបិឆោតឲ្យទេទៀនហើយកុំខឹងកណាអីកណានិយាយណោះស្ដាប់ទេពិចារណាទេជួនកាគេទៅធ្វើគេទៅសេះតើសក់សក់ចឹងទៅគេទៅសេះអានេះឈ្មោះអីដាក់បល័យមកនេះឈ្មោះអីនេះឈ្មោះអីដំណែងស្អីរៀបចំពីលេខ1លោកដល់ក្រោមបន្តកតុយនេះសួរថាបានអីពីនងវិញក្រៅអំពីខ្យល់តទេហើយនឹងគេយកយើងទៅប្រើដាក់សម្ពាធនឹងទោះថាបានអីពីនងវិញទេបើថាឡើងទៅអានោះបានប្រាក់ខែរាប់ពាន់អីចឹងទៅវាសមដែរណាតទេណាទៀតជួនកាលតទេទេដំណែងនោះតទេសូនមកថាតទេគឺតទេមែនហ្នឹងហើយហើយសួរថាហេតុអីបានយើងប្រឹងទៅយកអានងបើវាឡើងត្រឹមត្រូវអីណាឡើងទៅយកអានងឲ្យទាំងដែរកវាត់កោលកវាត់ចោលខុសត្រូវកវាត់ចោលកូនចៅអូចង់អាគេវាយតាត់ធាក់បោចសក់មើលងាយកូនចៅបោះខ្លួនហ្នឹងក៏មិនហ៊ានហាមាត់ថាស្ដីថាម៉េចដើម្បីអានងហើយសួរថាបានស្អីទាំងលៀនក្នុងអានងតទេនោះតទេសូនបណ្ដោយហើយសួរថាប្រឹងរកអីហ្នឹងគេដំណែងខ្យល់ណាខ្មែរយើងចាប់ណាស់ខ្ញុំសុបិនដំណែងខ្យល់ក៏ជាប់ដែរបើថាដំណែងនឹងដាក់ទៅវាបានស្អីជាកម្មគុណឃើញភ្នែកទៅវាគួរតែជាប់ប៉ុន្តែមានពេលខ្លះដំណែងខ្យល់ដែរអាដំណែងខ្យល់សោះសួរថាយកទៅអីដំណែងខ្យល់នេះមិនឆ្ងល់ឡើយទេអញបានដំណែងដូចមិនទាន់បានស្អីពីនឹងផងអញប្រឹងធ្វើអីទៅវាគួរតែអញ្ចឹងណាយ៉ាងយ៉ាងឲ្យរកទៅអីវិញប្រសាងពុទ្ធព្រះអង្គប្រាប់ថាមនុស្សទាំងឡាយតទៅគេលែងប្រាមនុស្សគេលែងយកវិជាអាចចំណេះវិជាដែលអាចយកទៅអភិវឌ្ឍយកទៅប្រើប្រាស់ឲ្យមានគុណប្រយោជន៍ដល់មនុស្សទាំងឡាយហ្នឹងគេលែងប្រើវាត្រូវតាមផ្លូវហ្នឹងហើយគេរៀនសូត្រវាដើម្បីដូរយកតាបាយទឹកកម្មគុណនេះអញ្ចឹងមិនអត់ញោមរៀនដល់ណាដល់ណីរកខុសរកត្រូវអត់បាននិយាយខុសនិយាយត្រូវអត់បានអត់អាចយកសិល្បៈវិជារបស់ខ្លួនសំដែងឲ្យវាចេញជាប្រយោជន៍ដល់មនុស្សជួនកាលទៅរៀនចប់ណាចប់ណីជាក្បាលកងងាប់បង្ហើយក្រោយបានត្រឹមទីប្រឹក្សាគេឲ្យនិយាយក៏និយាយទៅបានត្រឹមស្មៀនអាយើងខំរៀនសង្ងប់ហ្នឹងបើមិនដូច្នេះយើងប្រើអាយុជីវិតរបស់យើងណាទៅតាមសិល្បៈវិជារបស់យើងប្រទេសយើងមិនប៉ុណ្ណឹងទេក៏លបត់ម្នាក់ដែលខំរៀនដល់បណ្ឌិតណាដំណែងដល់បណ្ឌិតចេះច្រើនណាបច្ចេកទេសបើយើងយកទៅប្រើវាឲ្យសមនឹងការរៀនរបស់យើងវិញស្រុកយើងមិនប៉ុណ្ណឹងទេប៉ុន្តែព្រោះថាខួរខាងក្នុងនោះវាជាប់ដោយលោភៈដល់ពេលយ៉ាងណាអត់ខំប្រឹងបង្ហាញសមត្ថភាពប្រើចំណេះវិជារបស់ខ្លួននឹងឲ្យជាអិសរៈទេបែជាលូនយកប្រាក់ខែបន្តិចតួចតំណែងនេះតិចតួចទៅវិញភិកច្រើនតែអញ្ចឹងញោមភិកច្រើនតែអញ្ចឹងមិនអត់ញោមអាត្រង់កន្លែងនឹងជាចំណុចពីនេះបើញោមរៀនសូត្រអីណាញោមរៀនសូត្រអីដល់ញោមជាប់ត្រឹមណាក៏ដោយកុំឲ្យមានសម្ពាធពីលើសុកចាត់បានប្រាក់ខែតិចសុកចាត់បានកម្រៃតិចប៉ុន្តែជាយាមសំដាយសមត្ថភាពរបស់ខ្លួនចេញឲ្យដល់កូនចៅខ្មែរនៅក្នុងស្រុកខ្មែរយើងអូថោថាបើមានបណ្ឌិតសាស្ត្រាចារ្យត្រឹមតែ3 4នាក់ដែលគាត់មិនមានអ្នកណាដាក់សម្ពាធបានណាហើយគាត់ព្យាយាមបង្ហាញសមត្ថភាពគាត់តាមប្រព័ន្ធសបផ្សាយដល់ក្មេងៗវិញក្មេងៗសង្ឃថាមិនបាច់ចូលសាលាទេសម័យរៀនតាមអនឡាញក៏បានដែរគឺថាវាសិល្បៈវិជ្ជានឹងវិស័យពេញផែនដីស្រុកយើងហើយស្រុកយើងទៅអភិវឌ្ឍចម្រើនដល់ពេលយើងចង់បានស្អីដែលជាខ្យល់ឬថាបានអីតិចតួចកាក់សល់ពីមនុស្សអក្រក់នោះណាដល់ពេលយើងមានបានប្រើសិល្បៈនឹងឲ្យពេញទៅហឹងណាតទេនោះរៀនហើយក៏ចោលរៀនហើយក៏ចោលខ្ញុំកណាគិតថាបើខ្លួនឯងរៀនចេះអីចំណេះវិជ្ជាអីអត់ឲ្យមានសម្ពាធណាមួយមកដាក់លោហិតដល់ខ្លួនឯងប្រើបានទេត្រូវតែប្រើវាបានហើយបើសិនតែខ្មែរយើងក៏លបត់ខ្មែរយើងអ្នកមានក្បាលឆ្លាតហ្នឹងកុំឲ្យមានសការៈកតញ្ញូគេឈ្មោះមកដាក់សម្ពាធអីលើណាប្រើវាឲ្យចំនៅអ្វីដែលខ្លួនបានចេះចាំមកហ្នឹងហើយកូនខ្មែរយើងត្រូវដោះដាលច្រើនណា
ពួកសពថ្ងៃវាងាយក្នុងការផ្សព្វផ្សាយផងវាមិនមែនដូចសម័យដូនតាណាដើរប្រាប់ដើរកេះណាសពថ្ងៃនិយាយតែក្នុងបន្ទុកនោះក៏អាចគេរៀនសូត្រពីយើងបានដែរហ្នឹងគិតមើលអញ្ចឹងព្រះអង្គថាវាសម័យតទៅណាមហាបពុតសម័យតទៅនោះមនុស្សទាំងឡាយនោះគឺគេយកសិល្បៈវិជាមានតម្លៃនឹងដូរទៅយករបស់ស៊ីហ្នឹងទេខ្ញុំមើលអ្នកស្រែមើលគាត់មិនបាច់រៀនសូត្រអីផងនោះយប់ឡើងគាត់ដេកមើលទួលទួដល់រដូវធ្វើស្រែគាត់ចុះទៅធ្វើស្រែគាត់ក៏អាចរស់បានហើយយើងខំរៀនដល់ណាដល់ណីខូចក្បាលខូចខួរជ្រុះសក់អស់សឹងដល់ពេលបង្ហើយក្រោយដូរត្រឹមរបស់ស៊ីហ្នឹងថាវាសំថ្លៃអត់ខ្ញុំខ្ញុំសាកកាត់មើលអ្នករៀនសូត្រច្រើនណានេះនិយាយពីរឿងអ្នករៀនសូត្រខ្ពស់អ្នកស្រែអ្នកចំការគេមិនរៀនអីផងគេស្រួលសឹងងប់មករដូវ4រដូវធ្វើធ្វើស្រែតាមរដូវក្រៅបណ្ដងកងវាក់ខ្លាមើលទូទូក៏គង់គេរស់បានហើយឯងខំរៀនដល់ណាដល់ណីបង្ហើយក្រៅដើម្បីត្រឹមរស់ចុះតើវាសមថ្លៃអត់ចុះពួកបរទេសអត់អញ្ចឹងទេពេលណាដែលគេរៀនសូត្រចេះដឹងដល់ស្អីណាមួយគេខំប្រឹងផ្សព្វផ្សាយអានរបស់នោះឲ្យចេញពីអស់ពីសមត្ថភាពគឺគាត់ខំប្រឹងភាគច្រើនដើរតួជាស្ថាបនិកតើគាត់រៀនចេះអីមួយគាត់ដើរតួខ្លួនគាត់ជាស្ថាបនិកហ៎គឺគាត់ព្យាយាមផ្សាយស្ថាបនិកគឺអ្នកជាចំហផ្សាយឲ្យគេរៀនសូត្រតាមណាដល់ពេលខ្មែរយើងរៀនចប់ដល់ណាដំណីធ្វើដល់គ្រូនិយាយតែពីខុសពីត្រូវបានផងសិស្សស្រួលមាននិយាយការពិតផងមិនដឹងជាគាត់នឹងរស់ដើម្បីអីគាត់ទេឆ្ងល់សិល្បៈរៀនមកក៏គោក្តីមិនប្រើវាពេញទៅហឹងទៅដូរយកតាមរបស់ស៊ីហ្នឹងគូទោះប្រាក់ខែតិចប្រាក់ខែច្រើនក្តីຫມត់ញោមប៉ុណ្ណាទៅអ្នកមានស៊ីរបស់ឆ្ងាញ់មួយចាន1000ដុល្លារអង្គថាយ៉ាងចោះអ្នកស្រែសឡមួយចាន5000ស៊ីគ្នា4នាក់បង្ហើយក្រោចចុះមកក្អោបអត់ខ្ញុំមកតាំងគ្នាតារស់ដូចតែគ្នានោះហើយបើព្រោះថាប៉ុណ្ណឹងសួរថាវាសមថ្លៃអីដែលយើងខំរៀនតាំងពីតូចមក10 20ឆ្នាំចាយលុយអស់រាប់ពាន់ដុល្លាររាប់ម៉ឺនដុល្លារដើម្បីបានចប់សាលានេះសាលានោះបង្ហើយក្រោចដូរត្រឹមតែមួយបាយនោះតើវាសមថ្លៃការរៀនរបស់យើងអត់អត់ទេអញ្ចឹងមិនគួរដើរផ្លូវហ្នឹងទេណាខ្ញុំបើទោះបីបានប្រាក់ងារតិចគេមិនស្គាល់គេមិនដឹងលើដែរប៉ុន្តែព្យាយាមប្រើសមត្ថភាពរបស់ញោមនោះផ្សាយដល់កូនខ្មែរអាត្មាឃើញស្រុកយើងនឹងមានញោមផ្លាស់ដែរគាត់មានសមានចិត្តរបស់គាត់បើទោះបីគាត់ជាអ្នកមានអីមិនខ្វះស៊ីក៏ដែរប៉ុន្តែគាត់នៅតែព្យាយាមបង្រៀនបង្ហាត់បញ្យលបង្ហាញសិល្បៈរបស់គាត់មិនយកលុយមិនយកកាក់ដល់កូនខ្មែរតាមប្រព័ន្ធសោកសាយឃើញថានឹងមានខ្លះដែរប៉ុន្តែអ្នករៀនចប់ស្រុកខ្មែរយើងមានប៉ុណ្ណឹងទេច្រើនណាស់តែត្រូវបានតំណែងមុខងារទាំងប្រមាណហ្នឹងក្របអស់ហើយមិនអាចសម្ដែងចេញបានទេអ្នកអាចចំណុចនេះចំណុចវិនិច្ឆ័យតែខ្ញុំចំណុចនេះចំណុចវិនិច្ឆ័យស្រុកយើងស្រុកយើងទៀមទីឲ្យមានអ្នកបើបង្ហាញពីចំណេះវិជ្ជាញោមចេះខាងអីញោមបង្ហាញខាងនោះដល់ពេលកូនខ្មែរយើងចាប់ទូរស័ព្ទបើកមកទៅប៉ះលោកនិយាយធរទៅប៉ះលោកគ្រូនិយាយពីបច្ចេកទេសទៅប៉ះអ្នកនយោបាយនយោបាយនិយាយពីទស្សនៈទៅណារួចវាមិនចេះធ្វើបើកទៅណាឃើញតែអញ្ចឹងទាំងអស់ដល់ពេលសោកអាចអត់ទេឲ្យរួញនៅក្នុងដល់គេគាត់គិតអីគាត់ទេអានឹងជាចំណុចវិនិច្ឆ័យហ៎ឲ្យព្រះអង្គថាមនុស្សទាំងឡាយតទៅគឺយ៉ាងឯងខំរៀនសូត្រទាំងប្រមាណគឺមិនប្រើសិល្បៈខ្លួនឲ្យត្រូវតាមអ្វីដែលខ្លួនខំរៀនទេវាទៅជារួញដោយសារលៀបសការៈគ្រប់ទៅវិញដល់ពេលកាយុសបទី2កាយុសបទី2ហ្នឹងពរិជានឹងគាត់ដេកយុសបឃើញឃ្លោកអាឃ្លោកហ៎ឃ្លោកហ្នឹងវាទៅជាលិចអាក្លោកធម្មតាក្លោកវិមូលណាញោមក្លោកវិមូលមានខ្ចល់តែក្លោកលេចដល់ពេលបំបែងប្រទេសប៉ែលប៉ែលហ្នឹងវាទៅជាដែតទៅវិញធម្មតាបំបែងមានដែតដែតតែអាបំបែងប្រទេសនេះអាប៉ែលប៉ែលដូចបំបែងក្បឿងនេះបំបែងក្បឿងវាដែតដែតពីណាវាមានក្បួនពីណាវាដែតបំបែងក្បឿងដែតនោះដល់ពេលក្លោកមូលមានខ្ចល់ពីក្នុងទៅជាលេចហើយគាត់ទៅឆ្ងល់ថាចាយយល់សពអញដូចចម្លែក
ធម្មតាតតតរបស់ណាជាចម្រិតជំនឿដូចអំបែងអញ្ចឹងវាលេចហើយអារបស់មូលមូលមានខ្ចូលពីក្នុងស្រាលស្រាលហ្នឹងມັນវាអន្តែតអញ្ចឹងណាសួរថាហេតុអីបានអញ្ចឹងវិញយករឿងហ្នឹងទៅក្រាបទូលព្រះប្រសាមពុទ្ធប្រាប់ថាគ្មានហេតុការស្អីអន្តរាយអីកើតនៅក្នុងសម័យមហាបពុទ្ធឬសាសនាតថាគតឥឡូវនេះទេប៉ុន្តែរឿងរ៉ាវទាំងអស់ហ្នឹងណាវាអាចនឹងកើតមាននៅក្នុងសម័យមនុស្សពួកយើងនេះឯងព្រះអង្គប្រាប់ថាសម័យតទៅពួកអ្នកចេះអ្នកដឹងអ្នកមានសមត្ថភាពអ្នកមានមុខមានមាត់អ្នកក្រាន់បើអ្នកមានខួរក្បាលវៃឆ្លៀសមិនត្រូវបានគេលើកដំកើងទេគេលើកដំកើងលើកដំកើងពួកយ៉ាប់យ៉ាប់ខ្ញុំឃើញស្រុកយើងមើលយ៉ាងអត់ខ្ញុំឲ្យតែប៉ិនធ្វើឈួតដឹងតែត្រូវបានមនុស្សដាក់នាំមុខសិល្បៈក៏អញ្ចឹងអាសិល្បៈក៏ណាសិល្បៈក្មេងដែលមានសមត្ថភាពតែលេងព្រោះមានដងពីកណើតអត់ខំប្រឹងលើកទេតែបើលើកលើកអាពួកឈួតឈួតចឹងដូចស្អីម្នាក់អីឈ្មោះសុខាអញ្ចឹងអាមិនថាគាត់អាក្រក់ទេគំថាគាត់អាក្រក់គាត់មិនមែនជាអាក្រក់អីទេមិនដឹងជាស្អីផងលេខឡោលេខឡោហូបបាយនៅហូបបាយនៅឈួតឈួតលីលាលីលាគេលើកឡើងទៅជាស្អីណាសិល្បៈកអញ្ចឹងទៅបើតើពួកក៏ផ្លែវិញក៏ផ្លែខ្មែរវាដើមបើទោះបីគាត់និយាយលេងសើចក៏ដែរប៉ុន្តែកតេអប់រំនៅរហូតហើយគាត់និយាយលេងសើចក៏មានសុជីវធម៌ក្នុងការនិយាយលេងដែរទោះបីលោកក៏ដោយក៏អាចនិយាយលេងក៏ផ្លែងបានដែរបើនិយាយអីសើចនោះប៉ុន្តែនៅក្នុងក្របខ័ណ្ឌមានសុជីវធម៌ក្នុងការនិយាយសពថ្ងៃនោះអ្នកក៏ផ្លែងហ្នឹងគាត់និយាយអីគាត់អាកន្លែងណាដែលមនុស្សអៀនផុតរុកយកតាអញ្ចឹងទៅនិយាយអីណោះនិយាយពីកលឹងកលឹងនោះឯងទៅណាមរួចទេនិយាយតែនោះទេឲ្យច្រាស់ឆ្អេះពេញនោះត្រូវបានគេគ្រប់ត្រូវពេញទៅពេញដៃដល់ពេលអ្នកចម្រៀងនោះយ៉ងទៅដល់ពេលអ្នកគ្រូបង្រៀនវិញបើនិយាយពីគ្រូបង្រៀនស្មានមិននិយាយទាំងអស់ណាខ្ញុំនិយាយគ្រូខ្លះទេខ្លះទៅមិនដឹងឯណាឯណីផងអាត្មានិយមកំណត់ទស្សនៈអីគាត់មានទៅជាសាស្ត្រាចារ្យនាំមុខគេជួនកាចោលក្បត់ផែនដីសោះនិយាយឡើងនិយាយគ្រប់ត្រូវចោលហ្នឹងត្រូវបានគេដាក់មុខឲ្យទៅជាស្អីបណ្ឌិតសភាបណ្ឌិតអីចឹងហ្នឹងពួកអ្នកឆ្លាតអ្នកឆ្លៀសអ្នកមានទស្សនៈវិស័យអ្នកគួរក្បាលល្អត្រូវបានគេផាត់ចោលចឹងណាហើយព្រះអង្គថាសម័យតទៅមនុស្សទាំងឡាយគេធ្វើតែអញ្ចឹងឯងរឿងអញ្ចឹងមិនអត់ខ្ញុំមែនណាវាអញ្ចឹងមែនសម្ងៃប៉ុន្តែអារឿងទាំងអស់ហ្នឹងมันបានប្រកបនៅក្នុងតំបន់អឺរ៉ុបឯងអត់យ៉ងទៅខ្ញុំមើលអតចរិតរបស់ពួកអឺរ៉ុបពួកអឺរ៉ុបបើវារកឃើញថាណាមួយប្រកែអញ្ចឹងវាអត់និយាយរឿងមុខមាត់និយាយរឿងចប់ដល់ណាសិនទេវានិយាយរឿងស្ដែងវាយកអ្នកហ្នឹងទៅដាក់កលែងវាហើយឲ្យពិសោធន៍នឹងមើលតើអ្នកឯងធ្វើបានមែនអត់ឲ្យតែដឹងថាអ្នកឯងធ្វើបានហើយណាវារសាទុកហើយដូចមាសអញ្ចឹងខ្ញុំមើលសហរដ្ឋអាមេរិកមើលសហរដ្ឋអាមេរិកឆ្លាតបើទោះបីវាទៅបៀនទៅរករឿងប្រទេសណាក៏ដោយបន្ទាប់ពីចប់សង្គ្រាមអញ្ចឹងណាវាយកទ្រព្យយកអីក្នុងប្រទេសនោះហើយវាដាររងអ្នកចេះអ្នកដឹងក្នុងប្រទេសនោះដូរសញ្ជាតិដូរសាសដូរអីយកទៅដាក់ស្រុកវាអស់ដោយការសង្គ្រាមលោកលើកទី2អញ្ចឹងពេលដែលសហរដ្ឋអាមេរិកបំផាក់ហ៊ីតលែរបាក់អាឡឺម៉ង់បានពួកអ្នកប្រាជ្ញរបស់ប្រទេសអាឡឺម៉ង់ត្រូវបានសហរដ្ឋអាមេរិកបដូរសញ្ជាតិបដូរឈ្មោះបំបត្តិផ្ោះតាងយកទៅនៅក្នុងសហរដ្ឋអាមេរិកទៅជាជនជាតិអាមេរិកទាំងអស់ដោយណៃកម្លាំងពួកអ្នកវិទ្យាសាស្ត្ររបស់ប្រទេសអាឡឺម៉ង់នោះឯងបានសហរដ្ឋអាមេរិកនឹងវាជឿនលឿនក្នុងផ្នែកបច្ចេកវិទ្យានោះបច្ចេកជាមួយរុស្ស៊ីបានឃើញអត់គេមិនខ្វល់ថាឯងមកពីខាងណាទេសំខាន់ពីសោតបានជាក់ស្ដែងបើឃើញថាអីធ្វើបានមែនណាអានឹងគេរសាទុកអានឹងគេគ្រប់ត្រូលដល់ពេលស្រុកយើងអត់ចឹងឯង
តំបន់ពួកយើងយើងនេះអត់សូវអញ្ចឹងទេអាធ្វើអីមិនបានសោះហ្នឹងឲ្យតែរៀងប្រកាយយកមុខយកមាត់អីបន្តិចមនុស្សគ្រប់ត្រួតច្រើនបន្តិចមនុស្សដឹងលើច្រើនបន្តិចណាត្រូវបានគេលោកមុខភ្លាមវាអញ្ចឹងហើយអាការធ្វើបែបហ្នឹងអាលីស្រុកយើងខ្ញុំធ្វើបែបហ្នឹងយូរយូរអាលីស្រុកយើងពួកអ្នកមានសមត្ថភាពត្រូវបានរួញទៅរួញទៅឯពួកអ្នកយ៉ាប់យ៉ាប់ហ្នឹងត្រូវបានទៅយកការងារធំធំដល់ពេលយើងឃើញដឹកស្រុកនាំយើងដូចដោយអាទេសគោបលែងទៅលើភ្នំអញ្ចឹងណាមៀលតឡុកតឡាក់លោកតឡាក់ទៅត្រឡប់កាប់ចាក់ទៅខូចសម្បត្តិរត់ខូចសម្បត្តិជាតិអស់លីងអញ្ចឹងទៅវប្បធម៌ក៏អាលីសពថ្ងៃក្នុងសៀមក៏មើងងាយឯណាក៏មើងងាយខ្មែរឯងទៅនៅស្រុកគេហ្នឹងគេមិនយកភ្នែកមើលផងគេថាយើងវាយ៉ាប់ពេកយ៉ាប់តាំងអតចរិតយ៉ាប់តាំងអាបច្ចេកចេះឲ្យបច្ចេកវិទ្យាយ៉ាប់តាំងចំណេះយ៉ាប់តាំងអីដេសាយដេសាគេយកគេយកអ្នកយ៉ាប់យ៉ាប់នាំមុខវាអញ្ចឹងណាដំណើរបែបហ្នឹងអលីខ្ញុំតែពួកអឺរ៉ុបអត់អញ្ចឹងទេអាធ្លាប់អានប្រវត្តិសាស្ត្រពួកអឺរ៉ុបខ្លះចក្រភពអង់គ្លេសនេះក៏បង្កើតដែរចក្រភពអង់គ្លេសនេះពួកចក្រភពអង់គ្លេសវាពីដើមឡើយមិនធំទេប៉ុន្តែដោយសារអតចរិតរបស់ពួកអឺរ៉ុបហ្នឹងវាក្រាន់បើពួកហ្នឹងចំណូលអតចរិតដែលក្រាន់បើរបស់ពួកអឺរ៉ុបណាដែលយើងគួររៀនទី1វាចង់ដឹងចង់លឺវាបង្កើតខួរក្បាលរបស់គេហ្នឹងគឺបង្កើតចង់ដឹងចង់លឺអ្នកអាចចង់ដឹងចង់លឺហ្នឹងវាជាហេតុនាំឲ្យកើតប្រាជ្ញាវាជាហេតុនាំឲ្យកើតការចេះដឹងបើខ្មែរយើងអត់អញ្ចឹងឲ្យតែបន្តិចអូចង់ដឹងឯងជាក្បាលប្រកាន់ធរនៅខ្មែរប្រកាន់ធរជាក្បាលស្ដាប់អីបន្តិចបានទេគិតអីបន្តិចបានទេប្រកាន់ធរជាក្បាលការថាអតចរិតគោងាប់អញ្ចឹងវាគ្មានកម្រើកទេវានៅតែម្ដុំអញ្ចឹងខ្មែរយើងមិនសូវចង់ដឹងចង់លឺទេបើថាខ្លួនឯងបែរមុខទៅក្នុងរឿងបែរទៅក្នុងរឿងនោះបើថាបែរទៅក្នុងរឿងធរបានតែធរទេនិយាយនយោបាយមិនបានបើថាបែរទៅក្នុងនយោបាយជ្រុលនយមវិញនិយាយធរមិនបានអូយធរណាតាក់ទងនយោបាយបើថាបែរទៅក្នុងរឿងតន្ត្រីរឿងចម្រៀងវិញនយោបាយនឹងធោះក៏បាត់ចោលបើថាបែរទៅក្នុងរឿងការរកស៊ីវិញរឿងផ្សេងមិនហ្នឹងអត់បានបើថាបែរទៅក្នុងរឿងសមថៈវិបស្សនាវិញអត់រវល់សង្គមបណ្ដោយខ្មែរយើងគេហៅថាដូចលក្ខណៈដូចគោងាប់រួចហើយហ្នឹងវាយមិនក៏វាអត់ងើបដែរជួស្រែមិនកើតទេបើថាអតចរិតពួករອບអត់យ៉ាងទេខ្ញុំវាចណូលចង់ដឹងចង់លឺខ្ញុំមើលក្មេងៗអរ៉ុបអាប្រុសតាណងមួយដែលជាហេតុនាំវាចម្រើនណាដល់ពេលអតចរិតមួយទៀតរបស់ពួកអរ៉ុបណាគឺវាបកកែត្រោវាបកកែត្រោនៅអវ័យដែលវាល្អវាបកកែរសាបកកែត្រោបកកែប្រមូលដោយថ្មបានលើកឡើងអញ្ចឹងបើទោះវៃវាសត្រូវជាមួយប្រទេសណាក៏ដោយឲ្យតែឃើញថាជនជាតិនឹងមានប្រយោជន៍អាចចម្រើនដល់ពួកគណៈរបស់វាបានវាត្រោបាត់ហើយវាគៀងវាកើយកទៅបាត់ហើយទូនឯងជាអ្នកស្រែគ្មានមុខគ្មានមាត់មកពីណាក៏ដោយលខិលខាក៏ដោយប៉ុន្តែភាពជាក់ស្ដែងឯងអាចធ្វើអីបានជាប្រយោជន៍ដល់ពលរដ្ឋរបស់វាគឺវាយកទៅភ្លាមគ្មានពណ៌គ្មានតបលទេម៉ែយើងអត់ញង់ទេម៉ែយើងអត់ចុកទេអាត្រង់កន្លែងហ្នឹងដែលយើងមិនក្រាន់បើណាខ្ញុំអាយើងអន់គឺកន្លែងហ្នឹងការយកសពទី2គឺមានអីអញ្ចឹងមានន័យថាពួកអ្នកមានសមត្ថភាពក៏របត់ដាច់ឆ្លៀវឆ្លៀសទាំងឡាយហ្នឹងមិនត្រូវបានគេយកដឹកមុខទេគេយកអ្នកចាប់ដាក់មុខវិញស្រុកយើងបើដំណើរបែបហ្នឹងអលីណាខ្ញុំស្រុកយើងបើដំណើរបែបហ្នឹងអលីដល់ពេលទី3គាត់យល់សពឃើញដុំថ្មមកដុំតែស្ពីងលើទឹកយ៉ាងហើយដុំថ្មវាដែរតែណាតាំងពីដូនពីតាវាដែរដុំថ្មណាស់តែមានតែលិចប៉ុន្តែពេលគាត់ដេកយល់សពឃើញដុំថ្មតែគាត់វាឆ្ងល់ទៅយកទៅសួរព្រះសាពុទ្ធព្រះអង្គប្រាប់ថាសម័យតទៅពួកភិក្ខុនិយាយរឿងភិក្ខុម្ដងភិក្ខុសាមណេរនៅក្នុងសាសនាតថាគតដែលជាមនុស្សអលច្ចីគ្មានជំនឿគ្មានសាសនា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 គ្មានជំនឿគ្មានសាស
មានភាពអៀនខ្មាស់មិនយល់មិនដឹងជាប់មុខជាប់មាត់លៀបសការៈហ្នឹងត្រូវបានគេលើកថ្វាយបង្គំវន្តាទៅវិញចំណាយភិក្ខុអ្នកប្រតិបត្តិត្រឹមត្រូវនិយាយធម៌ត្រូវហ្នឹងត្រូវបានគេមិនយកចិត្តទុកដាក់គឺថាគេមិនរវល់ទេប៉ុន្តែបើខាងប្តីផ្ដាស់ណាមិននិយាយពីរឿងខុសនិយាយត្រូវមិនមានចំហប្រកាន់ខាងត្រូវទេធ្វើឲ្យតែឲ្យតំណងណាឲ្យតែអ្នកស្រុកឃើញថាវាតំណងឲ្យតែអ្នកស្រុកចំណូលហ្នឹងដឹងថាវាធ្វើអានោះត្រូវបានគេសាបវន្តាទៅវិញដល់ពេលមនុស្សទាំងឡាយគាំទ្រដុំថ្មអញ្ចឹងលើកដុំថ្មឲ្យវាឡើងអញ្ចឹងបានជាវានេះនោះខ្ញុំធម្មតាបើខ្ញុំទៅលើកដុំថ្មឲ្យហត់ដែរខ្ញុំខំប្រឹងលើកដុំថ្មអូយថ្លៃដល់ពេលរបូលនេះទៅទាំងភូមិទាំងស្រុកនាំគ្នាទៅត្រូវដុំថ្មកុំឲ្យធ្លាក់មកក្រោមហត់ដែរខ្ញុំហត់ណាស់ដុំថ្មសកតហ្នឹងស្អប់ថ្ងៃមិនអញ្ចឹងអានិយាយខុសត្រូវនិយាយប្រាប់ពីនេះពីនោះនោះអត់ស្ដាប់ទេធម៌វិន័យនិយាយប៉ិតនិយាយមែននឹងអត់ត្រូវទេទៅត្រូវតាណាដែលលើកជើងខ្លួនទៅពេលទៅគាំទ្រដុំថ្មដុំថ្មសកតឡើងវិញឃើញអត់ស្រោចទឹកអាគមអមអាមនាំតនេះនាំតនោះធ្វើបន់ប្រកបកម្មវិធីឲ្យស្លាធរឲ្យរបស់កំណាន់ឲ្យស័កឲ្យយន់ឲ្យនេះឲ្យនោះប្រកបតនេះប្រកបតនោះឃើញធ្ងន់អត់ស្បថ្ងៃងន់មែនតែខួរក៏ស្ពឹកលុយក៏អស់ពេលវេលាក៏អត់ទៅមានហត់នឿយយូរយូរយូរស្អប់វត្តស្អប់រានដូចស្អីដូចស្អីខ្ញុំលើកដុំថ្មដល់ពេលខ្ញុំលើកដុំថ្មដុំថ្មមិនសកត់វាលើដល់ពេលសកត់មកលើវាមិនរួយដៃរួយជើងវាមិនហត់នឿយមិនអស់កម្លាំងនិយាយខុសនិយាយត្រូវប្រាប់តាមច្បាប់របស់ព្រះអត់ស្ដាប់ទេបើតែឃើញណាយ៉ាប់យ៉ាប់នោះចិត្តទៅលើកដល់ពេលលើកចង់បានចង់អត់ហើយអ្នកស្រុកយើងមិននៅទៅលើកដុំថ្មទេខ្ញុំឯងរួមស្រួលទេព្រោះយើងលំថ្មថាដុំថ្មសកត់មកដៃមួយនៅលើធ្វើការដៃមួយត្រូវដុំថ្មនោះវាមិនធ្ងន់មិនអញ្ចឹងតែពេលធ្ងន់រួមស្រួលទេណាសອບថ្ងៃអញ្ចឹងឲ្យតែមិនស្ដាប់គេមិនស្ដាប់ឯងឲ្យតែនិយាយខុសនិយាយត្រូវមិនស្ដាប់នៅតែត្រោមលេងទេអាក៏វាຕົកទៅអាកំពុងពិបាករកស៊ីនឹងផងពិបាករឿងនយោបាយស្រុកជាតិបាត់បង់ភូមិឋានទឹកដីនឹងផងវាសອບមកដៃមួយទៅគ្រប់ត្រូវដុំថ្មលើដុំថ្មនៅលេងទេនោះវាមិនធ្ងន់ប៉ុណ្ណាទៅវាអញ្ចឹងអាគេប្រាប់ពីរឿងអាគុំអមអាមរឿងស្រោចទឹករឿងដេរិឆានវិជានឹងថាវាខុសអត់ទេដឹងតែពីកាន់ជើងដឹងតែពីកាន់ជើងដល់ពេលកាន់ជើងយ៉ងយ៉ងមានអីអត់រកខុសរកត្រូវណាកាន់ជើងយ៉ងយ៉ងឃើញណាឃើញក្បាលរបស់ខ្លួនអត់ស្ពឹតគិតអីមិនចេញទេនិយាយនយោបាយស្ដាប់ក៏ស្ដាប់មិនចេញនិយាយធေါ်ព្រះស្ដាប់ក៏ស្ដាប់មិនត្រូវក៏ស្ដាប់មិនយល់រៀនសូត្រក៏រៀនមិនកើតទៅវាខាប់ខួរអស់ហើយដុំថ្មសកតពេកនោះវាយ៉ងណាញោមបើសំពុតថាខុសឲ្យត្រូវញោមត្រូវរឿងនឹងត្រូវនៅពេលពរិជាគាត់ស្ដាប់ប្រជាណាទៅគាត់សង្វេយថាអូមនុស្សសម័យតទៅអញ្ចឹងនោះខ្ញុំកណាខ្ញុំព្រះអង្គនោះសំណាងណាដែលកើតតនព្រះអង្គឲ្យគាត់មិនកើតសម័យពួកយើងអ្នកពួកយើងមិនសូវមិនទេញោមឥឡូវគាត់ចាប់ទុកថានៅតិចទេតទៅទៀតអាមនុស្សជាងនឹងអាមនុស្សតពីយើងនឹងទៅទៀតបានរត់ប្រយ័ត្នបើរឿងអស់នោះមិនមែនកែមិនបានទេញោមមិនមែនថាព្រះអង្គជាកមកយ៉ាងណារឿងនឹងត្រូវតែអញ្ចឹងហើយអញ្ចឹងអត់អញ្ចឹងទេពួករឿងកើតចាក់ហេតុដល់ពេលព្រះអង្គសម្ដែងរឿងហ្នឹងមានន័យថាឲ្យយើងដឹងថាវាហេតុមកពីអីបើយើងកែហេតុវាទៅរឿងហ្នឹងវាបាត់ហើយវាអញ្ចឹងណាកុំឲ្យនិយាយអញ្ចឹងឲ្យស្ដាប់ឯងស្ដាប់ថាអូបើប្រពុតព្យាកមកអញ្ចឹងហើយវាត្រូវតែអញ្ចឹងហើយអញ្ចឹងទៀតអញ្ចឹងហើយអញ្ចឹងទៀតអត់ទេព្រះអង្គប្រាប់ថាវាមកពីហេតុអីបើសិនតែយើងកែហេតុវាទៅវាកែដែរហើយអញ្ចឹងខ្ញុំហើយដើម្បីកែរឿងទាំងពួងបានរឿងលម្អាក់ទាំងពួងបានកែវេទនាទៅកែការយល់សិនមនុស្សល្អអាក្រក់មានគុណធម៌អត់គុណធម៌ធ្វើខុសខើត្រូវនៅលើតទៅថេតាដល់ពេលតទៅថេនឹងត្រូវបានកែរៃសាយដោយសារការស្ដាប់ការរៀនការអានការគិតឲ្យច្រើនអានោះវាជាផ្លូវនាំមានប្រាជ្ញា
វាជាទ្វារតែបើយើងប្រកាន់ចំហថាបើអញធ្វើអីមួយអញធ្វើតានុងអត់បានទេខ្ញុំគិតថាមិនវ័យខ្ញុំកណាលឥឡូវនឹងវ័យក្មេងក្មេងនឹងពួកយុវជននេះនេះបងប្អូនអ្នកចូលស្ដាប់ប្រមាណនេះខ្ញុំកណាវ័យរៀនសូត្រនឹងលបងទៅស្ដាប់អីរឿងយ៉ាងយ៉ាងរឿងធម៌រឿងអាស្ដាប់អីអើបើនៅតែប្រកាន់ចំហយ៉ាងទេក៏វាងាប់ទៅដល់ពេលរឿងធំទៅរឿងរៀនចប់ចាប់ដើមមានគូសកលប្រកាន់ចំហទេដល់ខ្ញុំកណាមានគូនឹងវ័យចាប់ដៃនេះកំពុងកសាងអនាគតទៅរវល់អីរឿងខាងក្រៅអើបើកើតយ៉ាងទេរងចាំថ្ងៃងាប់ទៅចឹងដល់ពេលចាប់ដៃគ្នារកស៊ីនៅរកស៊ីបានទ្រាប់បានអីរៀងគ្រាន់បានតិចមិនផ្លាត់មានកូនមានកូនមកទៀតដល់ពេលមានកូនដាក់ភារៈទៀតហ្នឹងខ្ញុំកណាដល់វ័យមើលកូនហ្នឹងកូនតាន់ធំដៃធំជើងហ្នឹងអាកើតយ៉ាងទៀតណាដល់ពេលកូនរៀងគ្រាន់បានតិចចូលដល់វ័យចាស់បាត់ហ្នឹងដល់ពេលដល់វ័យចាស់តាំងអាងទៀតខ្ញុំកណាទៅជាវ័យដែលឈឺហើយងើបពីគេទេមិនរួចទេវ័យហ្នឹងឯងទៅធ្វើអីទៀតមានតែវត្តទៅវាអើអញ្ចឹងណាអ្នកទូខុសត្រូវរឿងសង្គមបើនៅពីក្មេងអាចបែបក្មេងចាស់ឡើងអាចបែបចាស់ដល់ពេលចូលទៅអ្នកបួសកូនចៅព្រះមិនត្រូវដឹងលឺរឿងអីទេបិទឥន្ទ្រីទាំង6ហៅស្អីហៅនិយាយស្អីក៏មិនបានអាហ្នឹងក៏ងាប់ទៀតហ៎60,000អង្គនោះគេគិតអញ្ចឹងដល់ពេលទៅជាគ្រូមករៀនទៅជាអីក្នុងក្របខណ្ឌរាជការគេដាក់នេះដាក់នោះបន្តិចនិយាយខុសត្រូវមិនបានចូលទៅក្នុងបកណានិយាយខុសវិបាកមិនបានទៀតមើលតែកលេខឃើញថាខុសវិបាកអាហ្នឹងឆ្លោះមួយគេអញ្ចឹងខ្មែរយើងប្រកាន់ចំហអញ្ចឹងមានតែងប់ហើយបើនិយាយខុសនិយាយត្រូវយកកដាលចឹងប្រទេសហ្នឹងឲ្យជាបោះណាណាខ្ញុំបើយើងគិតយើងគ្រប់គ្នាតើជាបោះណាទៅចម្លើយឆ្លើយថាអូបើយើងប្រកាន់យ៉ាងគ្រប់គ្នាបើនិយាយថាជារបស់គេអាចបើជារបស់គេសមឲ្យគេចាត់ចែងទៅដល់ពេលគេចាត់ចែងធម្មតាបើគេចាត់ចែងមកគេឲ្យយើងសក់ជាងគេអាឡូវឧទោបញ្ញោមវិញគេឲ្យញោមចាត់ចែងតើញោមយកសក់ជាងគេឬញោមយកទុកញោមប្រកាសជាយកសោយបើគេឲ្យញោមចាត់ចែងញោមប្រកាសជាធ្វើមេហើយអាណាទៅធ្វើកូនមិនចាហើយបើគេធ្វើមេមកជាគេសក់ហើយដល់ពេលយើងធ្វើកូនមកជាទុកហើយប៉ុន្តែតាមពិតប្រទេសហ្នឹងមិនមែនប្រទេសមេប្រទេសកូនណាប្រទេសហ្នឹងប្រទេសរបស់យើងអស់គ្នាតាប្រទេសខ្មែរនេះគេហៅថាមាតុភូមិនេះមិនមែនរបស់មេរបស់កូននេះគឺរបស់ពួកយើងគ្រាន់ថាអើអ្នកណាគេរៀងក្រាន់បើអ្នកណារៀងឃ្លាវខ្លាអ្នកណារៀងស្វាហាប់ទឹកចិត្តក្រាន់បើទេគេរៀបក្រុមអស់នោះឲ្យជាអ្នកតំណាងឲ្យតំណាងពួកអ្នកផ្សេងផ្សេងបើអ្នកផ្សេងផ្សេងនៅតែជាម្ចាស់ដែនដីហ្នឹងមានកម្មសិទ្ធិទៅលើអ្វីៗគ្រប់យ៉ាងដូចតែគ្នាទេយ៉ាងណាខ្ញុំបើគេរើសអ្នកក្រាន់បើអ្នកឆ្លាតឆ្លៀនឲ្យតំណាងក្នុងការនាំមុខធ្វើការតែប៉ុណ្ណឹងទេមិនមែនស្ដាច់នឹងបានន័យថាស្ដាច់នឹងមេយើងទេមិនមែនត្រីនឹងបានន័យថាត្រីមេយើងមិនមែនអញ្ចឹងទេខ្ញុំហើយអារឿងកំណត់មួយទៀតខ្ញុំខ្មែរយើងមានកំណត់យ៉ាខ្មែរយើងមានកំណត់ថាខ្មែរយើងចូលចិត្តប្រមូលគ្នាទាំងកងទាំងកងនឹងពឹងផ្អែកទៅលើស្អីមួយដល់ពេលគេផ្ដួលអានោះបានគឺចប់ហ្មងពីដើមខ្មែរយើងពឹងដុំថ្មរអ្នកតាដល់ពេលខាងក្រោយមកពឹងបានសាបសូន្យទេនរគ្នាទៅពឹងពាក់ស្ដាច់ម្ដងដល់ពេលបរទេសគេឃើញណោបើខ្មែរពឹងស្ដាច់ណាពួកខ្មែរវាគិតថាឲ្យតែស្ដាច់ដួលហើយគឺដួលហើយវាលែងធ្វើអីកើតហើយដល់ពេលខ្ញុំវាចាប់ផ្ដើមបដួលស្ដាច់ដល់ពេលខ្មែរយើងឃើញថាស្ដាច់កើតហើយចាប់ផ្ដើមពឹងអ្នកមានបុណ្យវារៈបរោះជាតិមួយគ្រាប់ពីរគ្រាប់រងចាំគាត់ផុសដល់ពេលគាត់ផុសមកគាត់ធ្វើការតែគាត់អីតែគាត់គេប៉ែងជើងដួលទៅបាត់ទៅហើយនោះទាំងអស់សង្គមទៀតឥឡូវនៅណាទៀតជាតិសាសនាមហាក្សត្រឥឡូវអស់ទំនុកចិត្តទៅក្នុងរឿងជាតិហើយអស់ទំនុកចិត្តទៅក្នុងរឿងមហាក្សត្រហើយអូនៅសល់សាសនានៅសល់ស្ថាប័នលោកប្អែកទៅរឿងលោកដល់ពេលលោកគេចាប់ដើមប៉ែងជើងទៀតសើមមកខ្លួនឯងផងខ្លួនឯងវាមិនក្រាន់ផងគេប៉ែងជើងទៀតផងទៅដួលមួយទៀតបានអីទៀតខ្ញុំ
ម៉ែយើងពឹងចឹងអត់ត្រូវទេខ្ញុំជាទស្សនៈម៉ែយើងមិនត្រូវយកស្អីមួយឲ្យវាជាដុំកំភួនឲ្យពួកយើងតោងបងប្អូនអត់ចឹងទេការយករបស់ស្អីមួយដែលជារូបជារឿងជាសត្វបុគ្គលឲ្យជាទីពឹងរបស់ពួកយើងអត់មមួនទេខ្ញុំការតោងយកស្អីមួយដែលជាសត្វជាបុគ្គលជាស្អីជាស្អីមួយឲ្យពួកយើងតោងបងប្អូនអត់មានភាពមមួនទេដល់ពេលចឹងពឹងអីវិញទេគុណមិនឲ្យពឹងអីសោះថាពឹងខ្លួនឯងពឹងកំណត់ខ្លួនឯងពឹងការយល់ដឹងខ្លួនឯងពឹងស្មារតីខ្លួនឯងខ្ញុំមើលពួកអឺរ៉ុបមើលខ្ញុំមើលពួកអឺរ៉ុបមកតាពួកអឺរ៉ុបពឹងអីវិញបណ្ដាលប្រទេសលើលោកដែលគេរីកចម្រើនអភិវឌ្ឍតាំងនៅមមណាតើអ្នកប្រជាពលរដ្ឋគេដល់ច្រើនគេផ្អែកលើអីគេផ្អែកលើព្រះហ៎អត់ទេព្រះគ្រាន់តែជាសាសនាមួយឲ្យតែបានទេគេផ្ដាយលើអីវិញគេផ្ដាយលើស្ដេចស្ដេចគេលេចោលហើយពូចាប់ពេកពីដើមពិភពលោកគ្រប់គ្រងដោយស្ដេចផងស្ដេចចាប់ពេកជួនកាលលក់ទឹកដោយស្័យលក់ទឹកលក់អីដោយសារតែពងរបស់ខ្លួននោះកាត់ទឹកកាត់អីគេអញ្ចឹងទៅតឡាញ់ស្រីមួយទៅរបៀបដូចចៃយថារបស់យើងអញ្ចឹងព្រោះតែស្រីម្នាក់ទៅកាត់អីគេបាត់អញ្ចឹងគេឃើញថាវាយ៉ាប់ពេកគេក៏លេចោលទៅដល់ពេលស្ដេចនៅបនអាស៊ីអញ្ចឹងគេឃើញថាអានៅក្រាន់បាខ្លះដែរគេមិនទាន់ហ៊ានអញ្ចឹងទៅគេទុកខ្លះទៅបាត់ថាការមុនគ្រប់គ្រងដោយស្ដេចវេទនីពេកវាយ៉ាប់ពេករឿងសក់ទុករបស់គេមកប្រទេសយកទៅដោះដូររឿងកម្មគុណរបស់ខ្លួនឯងវាថោកទាបពេកគេក៏លេចោលអស់ទៅអញ្ចឹងណាស្ដេចគេពឹងទេពួកអឺរ៉ុបអញ្ចឹងគេពឹងអីពឹងយុរ៉មត្រៃថាអត់ទេយុរ៉មត្រៃឃើញមានរឿងធ្វើអីខុសទៅដល់យុរ៉មត្រៃគេរករឿងបាត់ហើយគេអត់ពឹងលើបុគ្គលមួយមួយទេខ្ញុំដល់ពេលខ្មែរយើងវិញតំបន់ពួកយើងវិញតំបន់ពួកអាស៊ីវិញជាភាគច្រើនហ្នឹងណា 80% ឬ 90% ហ្នឹងបដោតទីពឹងទៅលើស្អីមួយដែលជាសត្វជាបុគ្គលឬជាវត្ថុដល់ពេលស្ត្រីគេយល់ការគេប៉ែងជាងតាមនោះទេសពថ្ងៃខ្ញុំកំពឹងសើស្ថាប័នសងអូដៃគាត់ឲ្យជាសាសនាមហាក្សត្រខ្ញុំកណាឃើញនៅតែមួយទៅនៅតែសងទេគេប៉ែងជាងទៀតហើយពួកគេចាប់បានថាអូនៅសងមួយទៀតហ៎អញ្ចឹងបើអញប៉ែងជាងស្ថាប័នសងមួយដុលទៀតមានន័យថាពលរដ្ឋខ្មែរហ្នឹងវាអស់សង្ឃឹមតែមងកុំគិតអញ្ចឹងណាខ្ញុំស្ថាប័នណាក៏ដោយស្អីក៏ដោយពឹងផ្អែកទៅលើអត់ទាំងអស់ហ្នឹងឲ្យត្រឹមតែជាចំណាយចូលរួមទេឲ្យត្រឹមតែជាចំណាយមកភាកប៉ុន្តែកុំយកវាជាមុខតែខ្ញុំយកហ្នឹងជាមុខសត្រូវរបស់ខ្ញុំទៅផ្លាញ់ក្នុងភ្លាមគេដឹងពីដើមយើងជឿជាក់លើស្ដាច់ស្ដាច់ឆ្វេងឆ្វេងស្ដាំស្ដាំគេបជ្រៀតចូលសាច់ឈាមមួយស្ដាច់យើងចង់និយាយលេីបាទបឹងលេីបានណាអាលេីមួយបឹងលើអ្នកមានប៉ុនអ្នកមានប៉ុននោះមិនបូទោបីតែឈ្នះលោកធរដែរប៉ុន្តែសមត្ថភាពខួរក្បាលអនមានគ្នាតិចតួចអីយ៉ាងទៅគេប៉ែងជើងដួលទៅបាត់ទៅគេបាញ់គេសម្លាប់គេរករឿងគេធ្វើបាបដេះនោះទៅចាញ់កលគេដួលទៅបាត់ទៀតបកើតមួយហើយដួលមួយទៀតបកើតហើយមូលមួយទៀតជួនកាលទៅវាសាងរូបភាពខ្លួនវាវីរៈបរោះចិត្តមកហើយបានមកសន្ទុះទៅអាលីទៅវិញវីរៈចោះចិត្តមកហើយបានមកសន្ទុះអាលីទៅវិញដាក់បិញបាក់ទឹកចិត្តណាពួកខ្មែរយើងទៅឃើញមួយណារៀងក្រាន់បាត់ទៅទៀតហេទៅយ៉ាងមើលតែមួយដួលទៅអស់កម្លាំងចិត្តទៀតអូចាំមើលអាទី2មើលដល់ពេលអាទី2មកទៅហេទៅទៀតដល់ពេលអាទី2ដួលទៅទៀតអស់ទឹកចិត្តទៀតតែ3 4ដងអស់កម្លាំងដែរលែងមានបលឹងងើបហើយយ៉ាងណាកំពឹងលើវីរៈបរោះចិត្តកំពឹងអូយគាត់នោះក្រាន់បាត់ណាគឺមានតែមួយហ្នឹងទេតែគាត់ថាមិនថាអញ្ចឹងយើងបានមួយហ្នឹងហើយតែមានមួយហ្នឹងទៀតហើយតិចគេប៉ែងយើងដួលទៀតហើយខ្ញុំសាក់ខ្ញុំសាក់ទៀតមើលខ្ញុំសាក់ណាណាថាគ្រាន់បើវិរៈប្រុសជាតិរបស់ញោមឥឡូវមេខ្ញុំមេប៉ាក់ខ្ញុំអ្នកនាំមុខខ្ញុំគ្រាន់បើណាគឺថាមានតែមួយហ្នឹងទេគឺថាលើសគេលើផែនដីគេប៉ែងយើងមួយហ្នឹងទៀតយូរទេអាលីទៀតហើយហើយទាំងអស់កម្លាំងចិត្តទៀតអើយអស់កម្លាំងទៀតហើយអញខំទៅពឹងឥឡូវទៀតអើយបដូរខ្ញុំបដូរខួរចេញកុំអញ្ចឹងកុំនាំគ្នាទាំងវងទាំងវងទៅផ្អែកប្រើទំនុកចិត្តទៅលើតែមួយមួយអញ្ចឹងកុំអី
កុំអញ្ចឹងតែអញ្ចឹងគេប៉ែងយើងទៀតហើយគេរកឃើញថាអូខ្មែរយើងកំពុងតែចាប់ចិត្តលើនារីទៀតហើយប៉ែងយើងទៀតសិនដល់ពេលនឹងដួលទៀតអន់ចិត្តទៀតណាហើយតើអន់ចិត្តតើអន់ចិត្តញឹកញឹកញយញយបន្តិចលែងធ្វើអីហើយបាក់កម្លាំងចិត្តពេកនោះឥឡូវចាប់ដើមនោះគ្នាមកនិយាយអូយឥឡូវដូចរកពឹកអីមិនបានទេនៅថាបានលោកឥឡូវឃើញលោកទៀតហើយនៅលោកមែនព្រោះគេប៉ែងជាងចង់ធ្វើបាបលោកមានពេលខ្លះលោកសើមកខ្លួនឯងអាសើមកខ្លួនឯងនឹងផងមួយទៅអាគេប៉ែងជាងខ្លះផងទៅមួយទៀតដើម្បីចាំបានអីទៀតបើញោមនាំគ្នាបដោតស្មារតីថាសប្ដងថ្ងៃនៅទៅលោកទេខ្ញុំកណានៅទៅលោកទេចុះបើលោកអស់ទៅដោយញោមផ្អែកទៅលើធម្មកថាខ្ញុំអូយបានគុណមួយហើយបានមួយអញផ្អែកទៅលើហ្នឹងសិនប្តីសង្ឃឹមគ្រប់យ៉ាងនៅលើហ្នឹងទៀតណាមិនសូវពឹងខ្លួនឯងឯងបដោតទៀតឡូតែមួយនឹងដួលព្រោះទៀតទៀតម៉ែយើងប្រកាន់កំណត់អញ្ចឹងតាំងពីសម័យណាមកដល់ឥឡូវនៅតែអញ្ចឹងដល់ពេលស្ត្រីគេស្គាល់រឹករបស់ញោមគេតាមមើលអូពឹងលើស្អីទៀតអញទៅប៉ែងជាងនោះទៀតសិនទៀតអត់ទេញោមអត់អញ្ចឹងទេឥឡូវពឹងលើអីវិញហ្នឹងពឹងលើពលឹងខាងក្នុងវិញបដោះស្មារតីខ្លួនឯងបដោះប្រាជ្ញាខ្លួនឯងបដោះគតិបដោះប្រយោជន៍រួមបដោះគតិរួមប្រយោជន៍រួមគតិរួមស្មារតីរួមនេះនេះពលឹងរបស់យើងនៅនេះហើយបើពលឹងអត់មានរូបអត់មានរាងណាគេផ្ដួលបានញោមបើញោមមានពលឹងខាងក្នុងរាងរីខ្លួនអាណាទៅទៅបំបត្តិពលឹងយើងគ្រប់គ្នាអញ្ចឹងប៉ុន្តែអតិពឹងរបស់យើងដែលមានរូបមានរាងគេផ្ដួលបានជាសត្វជាបុគ្គលជាស្ថាប័នស្អីក៏ដោយគេអាចផ្ដួលបានគេអាចលៀបពណ៌គេអាចធ្វើសៅមកបានប៉ុន្តែបើទីពឹងរបស់យើងនៅក្នុងចិត្តនេះទីពឹងរបស់យើងនៅក្នុងចិត្តគ្រប់គ្នាឯងទៅផ្ដួលស្អីឯងយកស្អីមកផ្ដួលខ្ញុំសាកគិតមើលគួរតែដូរឡៃនឹងចេញទៅអីដូរអាការផ្អែកថាមានតែមួយណាមួយនោះឯងអញតាម៉ែអញអើអញមេអញថាយ៉ាងអញទៅក្នុងហោខ្ញុំចាំមើលទៅកុំថាគ្រាន់បាដែលខ្ញុំចំណាំផ្អែកថាទៅលើស្អីមួយអូយមានតែមួយនឹងទេលើពីនឹងបានតែអាផ្សេងផ្សេងដល់ទេចាប់ដើមបែងចែកអញ្ចឹងណាចាប់ដើមថាអញពឹងមួយនឹងហើយមិនយូរទេមិនយូរទេប្រែកដល់ពីនឹងឲ្យមួយនឹងដល់ពេលយ៉ាងកុំខ្ញុំបដោះអាស្មារតីពីក្នុងបង្កើប្រាជ្ញាពីក្នុងឲ្យពឹងអានឹងវិញបដោះឲ្យនឹងបានច្រើនគ្រប់គ្នាដល់ពេលបានគ្រប់គ្នាស្តៀងស្តៀងគ្នាឲ្យធ្វើការរួមគ្នាវិញអានឹងគ្មានណាបដូលបានទេបដូលមិនបើមិនដឹងនៅណាផងចង់បានទីគេនិយាយថាអើយគ្មានណាមផ្លាញ់ខ្មែរទេតែខ្មែរខ្លួនឯងនោះផ្លាញ់ពលឹងរបស់ខ្លួនចោលនោះអាខ្មែរប្រកាន់ចរិតមិនចង់ដឹងមិនចង់លឺអាប្រកាន់ចរិតមិនចង់ដឹងមិនចង់លឺនោះវានាំឲ្យមានការយល់ដឹងដល់ពេលការយល់ដឹងអត់មានទេស្មារតីជាតិក៏អត់មានដល់ពេលស្មារតីអត់មានទេអាខួរនាំឲ្យគិតថាត្រូវដោះស្រាយបែបណាក៏អត់មានដល់ពេលអានោះឲ្យពលឹងរបស់ខ្មែរនោះអាស្មារតីគំនិតប្រាជ្ញាឆន្ទៈពីក្នុងរៀងរៀងខ្លួននោះវាលេអស់ទៅអានោះក៏បញ្ចប់ឲ្យអញ្ចឹងខ្ញុំពុទ្ធអង្គយើងជាអ្នកត្រាស់ដឹងពេលដែលព្រះអង្គបង្រៀនសាវកបង្រៀនបរិស័ទព្រះអង្គមិនមែនឲ្យសាវកនឹងតោងព្រះអង្គទេបានជាព្រះអង្គចេះតែនិយាយឬទេថាកុំពឹងតថាគតកុំតោងតថាគតកុំតោងតថាគតអ្នកណាគ្រាន់បើជាងព្រះទៀតបើណាបើព្រះអង្គប្រាប់បើយ៉ាងនោះហេតុអីបានព្រះអង្គឲ្យយើងតោងអញ្ចឹងព្រោះព្រះអង្គដឹងថាតោងបុគ្គលតាម្នាក់ចុះបើព្រះអង្គប្រេតនិព្វានឯងដេកយំអញ្ចឹងមែនណានាំគ្នាប្តីប្ដូរថាគ្រប់យ៉ាងនៅលើព្រះអង្គអាស្រ័យព្រះអង្គអ្នកចាត់ចែងខ្ញុំកណានហ្នឹងទឹកចិត្តមានក្តីមិនមានក្តីនៅលើព្រះអង្គហើយតែអត់ពីព្រះអង្គទៅអត់ហើយចុះបើព្រះអង្គប្រេតនិព្វានទៅមិនចប់អញ្ចឹងព្រះអង្គឲ្យពឹងព្រះធម៌វិញដល់ពេលពឹងព្រះសង្ឃក៏មិនមែនតែតោងព្រះសង្ឃដែរគ្រាន់ថាអាចទៅក្រេបជក់មេរៀនពីព្រះសង្ឃគឺក្នុងន័យហ្នឹងដើម្បីឲ្យវាមានអាទីពឹងខាងក្នុងនេះទីពឹងដល់ខ្សែមគឺទីពឹងខាងក្នុងអញ្ចឹងខ្ញុំ
នៅក្នុងបសោតមួយព្រះអង្គបានថាមនុស្សមនីទាំងឡាយការមនុស្សទាំងនីទាំងឡាយដោយច្រើនណាការបបពុតមិនទាន់ត្រាស់ដឹងឡើងមនុស្សមនីទាំងឡាយដោយច្រើនឲ្យតែមានភ័យមានភិតមានការប្រួយដឹងថាសវេសវាអានេះខ្លះអានោះខ្លះជាទីពឹងខ្លះក៏យកដុំថ្មខ្លះក៏យកដើមឈើខ្លះក៏យកស្ដេចយករាជាយកទេវតាអន្តរំសាសនានៃយើងពុទ្ធអង្គយើងព្រះអង្គបានប្រាប់ថាទីពឹងនោះមិនខ្សែមទេមិនខ្សែមមានន័យថាម៉េចពាក្យថាមិនខ្សែមឬមិនខេមចង់និយាយថាអត់មមទេទីពឹងបែបនោះអត់ខេមទេមែនថាខេមអ្នកចម្រៀងហ្នឹងទីពឹងបែបនោះគឺអត់ខ្សែមទេពាក្យថាអត់ខ្សែមគឺអត់មមទេញោមទៅពឹងស្អីក៏ដោយទៅពឹងស្អីដែលប្រកែដែលវិមមដែលខាត់ទុកថាគ្រាន់បើវាមិនខ្សែមទេព្រោះមានពេលវេលាកំណត់របស់វាមិនយូរទេវាលាហើយអញ្ចឹងពឹងពីក្នុងវិញហើយបើពឹងពីក្នុងយើងពឹងបានច្រើនគ្នាអ្នកណាក៏មានអ្នកណាក៏មានអ្នកណាក៏មានទីពឹងវាដោះក្នុងចិត្តបង្កើតស្មារតីបង្កើតការយល់ដឹងបង្កើតឆន្ទៈពីក្នុងហើយបើការដល់នឹងបានទៅតាមរីកឲ្យវិញស្ដាប់គិតត្រិះរិះចារណារៀនសូត្រតែបើយើងប្រកាន់ចរិតចង់ដឹងចង់ស្ដាប់ទៅរួយតិចឈឺក្បាលបើស្ដាប់ចម្រៀង100បទមិនទាន់ឈឺក្បាលផងបើស្ដាប់គេនិយាយវិយោបាយបន្តិចនឹងឈឺក្បាលហ่ะអើបើប្រកាន់ចំហអញ្ចឹងទេវាគ្មានទីពឹងពីក្នុងអីទេអញ្ចឹងហើយបានចេះតែដេកចាំគ្រប់គ្នាដេកចាំថ្ងៃណាទេបានមានអ្នកស្នេហាចិត្តពិតប្រកបចេញមកនោះថ្ងៃណាទៅបានអ្នកមានស្នេហាចិត្តពិតប្រកបដែលវាចេញមកគឺថាអត់មានកន្លែងសើមកអាចតោបានទៅទៅអញ្ចឹងខ្ញុំអត់ចប់ហើយទៅឲ្យតែមានកំណត់ទៅអញ្ចឹងទៅចប់ហើយចាំចាំទៅខ្ញុំឲ្យតែខ្ញុំនៅរងចាំថាគង់តែមានអ្នកស្អីណាមួយដែលគ្រាន់បើជាងពួកឥឡូវនេះតែខ្ញុំគិតអញ្ចឹងចប់ហើយពួកយើងគិតយើងខុសមកយូរហើយញោមមើលពួកអរ៉ុបមើលតើវាពឹងស្អីវិញពួកអរ៉ុបណាព្រះស្ដេចរដ្ឋមន្ត្រីអ្នកមានបុណ្យស្អីអត់ទេគឺគេព្យាយាមបដោះការយល់ដឹងពីក្នុងពីក្នុងរៀងរៀងខ្លួនដែលគេភ័យចែកកូនចៅគេមិនយល់ដឹងឃើញគេរស់បានយូរទេគេស្រួលបានយូរដល់ពេលយើងពឹងតែទៀតពឹងមេអញមេប៉ាអញគ្រាន់បើបានមួយហ្នឹងយូរទេយូរទេឯណាមួយគេប៉ែងជើងដួលទៀតយូរទេបើគេប៉ែងអញ្ចឹងក៏សើមកខ្លួនឯងយូរទេញោមអញ្ចឹងកុំនាំគ្នាងាកថាឡើយដួលហើយនៅហៅថាបានប្រសងអញតោងតែមួយនឹងទៀតទេអញតោងតែមួយនឹងទៀតទេបើមួយនឹងដួលអញអត់ហើយតែញោមគិតអញ្ចឹងថាបានសងដែរថាបានព្រះដែរទៀតទៀតដួលហើយគេតាមផ្លាញ់ទៅបានអញ្ចឹងកុំអញ្ចឹងឯងញោមអត់ទេមានខ្លួនឯងជាទីពឹងទៅតាមមេរៀនព្រះណាមានខ្លួនឯងជាទីពឹងឥឡូវប៉ុណ្ណឹងទៅចោះបើកការឆ្លើយតបសំណួររបស់ញោមញោមអាចសួរនាំបានញោមសួរនាំបានញោមចាប់ដើមខមមិនសួរពីឥឡូវនឹងអាខមមិនចាស់ចាស់បានមើលទេញោមសួរនេះការដែលអាត្មានិយាយពីរឿងនឹងមិញចង់ឆ្លើយតបសំណួរបងអូនស្រីសុកលៀនកំពុងចូលមើលសុកលៀនកំពុងលបងលបត់មមឯងគេថាខ្ញុំកណាដូចអស់កន្លែងផ្អែកហើយថ្ងៃឃើញតែលោកទៀតទេហើយបើលោកក៏មិនច្រើនឃើញតែលបងអីចឹងក៏មិនចឹងងាយណាមួយតែសុកលៀនមកគិតចឹងតែទៀតលបងដួលទៀតដែរអត់ចឹងហើយបើថាគ្រាន់តែប្រស័យគ្នាអូខ្ញុំកណាសុំប្រស័យផងកន្លែងណាដែលខ្ញុំកណាគួររៀនសូត្របានចឹងណាអើអានឹងថាតែពឹងប្រស័យយើងពឹងគ្នាទៅមកសុកលៀនចេះអីលបងគួររៀនសូត្រខ្លះហើយបើលបងចេះអីសុកលៀនគួររៀនសូត្រខ្លះកន្លែងណាដែលយើងអាចបញ្ចុកចំណៃគ្នាបានហ្នឹងទៅមកអញ្ចឹងដើម្បីកម្លាំងវាធំរៀងខ្លួនអាហ្នឹងបានតែបើផ្អែកថាឲ្យកូនឲ្យកណាដូចរោគអីពឹងបានទៀតទេសប្ដាហ៍ថ្ងៃហ្នឹងដូចប៉ោះហើយមើលទៅណាក៏មិនកាត់
ឃើញតែលោកទេតែញោមមកយ៉ាងចាំមើលភ្នែកសត្រូវគេមកមកទៀតហ្នឹងលោកហ្នឹងឯងលោកហ្នឹងឯងតិចទៀតដួលខ្ញុំខ្លាំងអីតែប្រហែលអាក្នុងពីឈ្នះខ្លួនឯងផងនៅអនអីយ៉ាងទៀតនោះតិចទៀតដួលទៀតហ่าដល់ពេលដួលទៀតឯនោះអានោមនេះតោអូយអស់ទៀតហើយអាញ់ចប់ហើយបានណាសមនោមរបស់គេអត់អញ្ចឹងឯងអត់មានមកផ្អែកលើបុគ្គលអញ្ចឹងឯងអត់ទេកុំផ្អែកអញ្ចឹងពួកមេប៉ះដែរកុំផ្អែកពួកមេតាប់មេប៉ះសើមកដួលទៀតហ่าដាក់ចិត្តស្នេហាចិត្តចង់ជួយចិត្តតើផ្អែកលើមេប៉លោតមេប៉ដួលទាំងអស់ចឹងទឹកចិត្តអើយអញ្ចប់ហើយដួលបាត់ហើយបានអីទៀតចប់អត់ហើយចាត់អញ្ចឹងខ្ញុំចាត់ចូលអាកន្លងអញ្ចឹងអាកន្លងទឹកចិត្តទៅមកឈុលអញ្ចឹងហើយខកចិត្តមកឈុលហើយខកចិត្តមកឈុលហើយខកចិត្តតែ4 5ដងអាចប់ដែរបាច់ងើបបាច់អីទេបាច់រកខុសរកត្រូវទៀតវាចប់ហើយ4 5ដងបានជោគជ័យផងប្រពន្ធបានមករៀនអញ្ចឹងទេខ្ញុំបងឲ្យអាស្រ័យបុគ្គលអាស្រ័យនឹងអាស្រ័យឃើញថាអ្នកណាក្រាន់បើចូលទៅអាស្រ័យប្រយោជន៍វិគេសួរនាំសិក្សារៀនសូត្រអានឹងថាតែពឹងប្រស័យប្រសាពុតឲ្យសត្វលោកពឹងផងគឺពឹងយ៉ាងដែរតែមិនមែនឲ្យទៅតោងគ្រប់យ៉ាងនៅលើមេអញ្ចឹងទេតោងគ្រប់យ៉ាងមេថាមិនថាយ៉ាងដល់ទៅតោងអញ្ចឹងណាអត់ទេទៅទៅបែបហ្នឹងគេប៉ែងជើងមេហ្នឹងបើទោះបីមេហ្នឹងមិនខុសក៏គេប៉ែងជើងមេហ្នឹងដែរហើយទៅដួលទៅមានអីទៀតដួលហើយចប់ហើយព្រោះយើងឲ្យគ្រប់យ៉ាងទៅហើយអត់ទេគ្រាន់តែចូលប្រស័យគ្នាយកប្រយោជន៍ពីគ្នាសិក្សាពីគ្នារៀនសូត្រពីគ្នាអញ្ចឹងទេបង្កើតស្មារតីរួមបង្កើតទស្សនៈរួមបង្កើតឆន្ទៈរួមឲ្យពឹងឲ្យក្នុងវិញពឹងឲ្យប្រឡងពីក្នុងនេះទឹកចិត្តស្នេហាជាតិអញពុំមានគេក៏មានបដោះឲ្យវាមានគ្រប់គ្នាបន្ទាប់វាមានទឹកចិត្តស្នេហាជាតិថាទឹកចិត្តនឹងវារុញច្រានឲ្យយើងគិតថាគួរដោះស្រាយបែបណាត្រកយើងអញ្ចឹងដោះស្រាយមិនខ្ចីដល់ពេលយើងបង្កើតគំនិតរួមឲ្យពឹងពាក់លើគំនិតនោះខ្ញុំពឹងពាក់លើគំនិតនោះនេះទីពឹងរបស់អញលើពឹងទីពឹងរបស់អញលើទស្សនៈនេះទស្សនៈនេះឆន្ទៈនេះជាទីពឹងរបស់អាត្មាអញឲ្យគ្រប់គ្នាអញ្ចឹងហើយបើញោមយកគំនិតយកស្មារតីយកឆន្ទៈរបស់ញោមឲ្យជាទីពឹងអញ្ចឹងណាណាបំផ្លាញយើងបានផ្លាញវិញញោមផ្លាញពីក្នុងយ៉ាងម៉េចគេអាចផ្លាញពីក្រៅបានតែគេអាចផ្លាញពីក្នុងបានទេបើយកព្យាយាមបដោះក្នុងណាណាគេផ្លាញយើងបានខ្ញុំបែកយើងមិនហាលាបពណ៌កាច់មូលចោលប្រកាន់បន្តបង្អាប់សម្លាប់សម្លាប់មិនសម្លាប់ទស្សនៈសម្លាប់ស្មារតីបើមានគ្រប់តែគ្នាពេញប្រទេសហ្នឹងនេះទីពឹងរបស់យើងអត់រូបអត់រាងបែបហ្នឹងមានណាសត្រូវសត្រូវស្អីបានទេព្រោះវាអត់រូបអត់រាងអញ្ចឹងខ្ញុំអញ្ចឹងបានព្រះអង្គថាទីពឹងដល់ខ្សែមណាមានតែការពឹងពធរទេអ្នកទាំងឡាយបើគោរពតថាគតចូលគោរពពធរអ្នកទាំងឡាយបើគោរពប្រសងឈ្មោះថាគោរពពធរបុគ្គលណាគោរពពធរឈ្មោះថាគោរពប្រពុតនិងគោរពប្រសងណែវាអញ្ចឹងទៅវិញតែបុគ្គលបើគោរពប្រពុតណាអាចនឹងមិនឈ្មោះថាគោរពពធរតែបើអ្នកឯងបូជាយកចិត្តទុកដាក់ចំពោះពធរណាយកចិត្តទុកដាក់ចំពោះស្ដីល្អយកចិត្តទុកដាក់ចំពោះគំនិតត្រឹមត្រូវអានោះឈ្មោះថាបានពឹងពុទ្ធផងឈ្មោះថាគោរពពុទ្ធដែរអញ្ចឹងពេលដែលព្រះអង្គត្រាស់ដឹងព្រះអង្គបញ្ជូនសត្វលោកឲ្យគោរពវិញឲ្យគោរពពធវិញយកចិត្តទុកដាក់ពធវិញរឿងព្រះអង្គអះយកចិត្តទុកដាក់យកឲ្យទៅគាត់ថាបើចូលទៅប្រស័យព្រះអង្គសួរនាំអីចឹងទៅបដូរទីពឹងទៅឲ្យខ្ញុំបដូរទីពឹងទៅឲ្យឈប់បដេកបដូរទៅលើមេណាមួយកុំចេះតែបដោតអ្វីៗគ្រប់យ៉ាងលើមេអ្នកដឹកចំអស់ចឹងធំចឹងទៅតែអញ្ចឹងបើទោះបីមេនឹងល្អដែរក៏គេប៉ែងជើងមេនឹងដែរបើប៉ែងជើងបានសម្រាប់ចោលបានដែរអញ្ចឹងឲ្យបានអីទៀតហ៎បើគ្រប់គ្នាទាំងក្រុមទាំងក្រុមប្អែកមេអញខាងនេះមេអញខាងនោះចឹងហើយនៅតែក្នុងចំហបែបហ្នឹងធ្លាក់តែក្នុងចំហបែបហ្នឹងឲ្យដឹងខ្លួននេះពឹងតែមួយមួយទៅចឹងទៅបើមកលេងមិនចឹងហ៎ខ្ញុំតែបើយើងបដោះនឹងគ្រប់គ្នាផ្សារភ្ជាប់គ្នារៀនបដោះគ្នាទៅមកចឹងនិយាយឲ្យមានឆន្ទៈស្រឡាញ់ជាតិឲ្យយល់ដឹង
ឲ្យយល់ពីដំណោះស្រាយយើងរួមគ្នាទៅថ្ងៃណាចំនួននឹងកើតច្រើនយើងបង្កើតចំណុចរួមមួយចូលគ្នាមានណាប៉ែងជើងយើងបានយើងធ្វើពេញទឹកពេញដីរាប់លានអ្នកនេះអញ្ចឹងកុំពឹងលបងសុកលេនអត់ទេលបងយូរទេប្រែកតែពៀនយូរទេដួលយូរទេតាមមកអញ្ចឹងដួលយូរទេបានតែត្រឹមប្រាប់ឬខ្លះខ្លះអីអញ្ចឹងទេអញ្ចឹងទៅមកទៅមកអាធွာទៅមកនេះជាធွာយូរវែងខ្ញុំធွာទៅមកជាធွာយូរវែងអាធွာមួយដឹកមុខហើយទៅតាមក្រោយមិនយូរវែងនេះអត់ខ្សែមទេបានតែធွာទៅមកទេអាធွာប្រតិកកលាគ្នានេះជាធွာយូរវែងអញ្ចឹងចាត់ទុកថាស្ថាប័នស្ដេចក្ដីស្ថាប័នសង្ឃក្ដីស្ថាប័នមហាក្សត្រក្ដីស្ថាប័នរដ្ឋក្ដីត្រឹមតែជាចំណែកតូចមួយប៉ុន្តែអ្វីដែលអញពឹងពឹងលើឆន្ទៈពឹងលើចិត្តពឹងលើទស្សនៈបើខ្លួនឯងមិនទាន់មានចូលប្រជាយើងបង្កើតវាពឹងលើនឹងគ្រប់គ្នាទៅពឹងហ្នឹងមានពីក្នុងរៀងខ្លួនអាស្អាតស្ថាប័នពីក្រៅគ្រាន់តែជាចំណែកចូលរួមឯងកុំនាំគ្នាអូយឥឡូវនេះកណ្ដាលអើយលេងពឹងអីបានហើយទឹកចិត្តសប្បាយថ្ងៃនៅសោះតានៅសល់តែ 5% ទេដូចទូរស័ព្ទអស់ថ្មហ្នឹងនៅសល់តែ 5% 10% ទេ 5% 10% ហ្នឹងអាស្រ័យនៅមានស្ថាប័នសងដែលខ្ញុំកណារៀងអាចពឹងពាក់បានតែញោមមើលបែបហ្នឹងអា 5% របស់ញោមអាលីទៀតកុំអញ្ចឹងអត់អញ្ចឹងទេអញ្ចឹងស្ថាប័នសងក៏ត្រូវពឹងស្ថាប័នកុហកកុហកក៏ពឹងសងពឹងនេះក្នុងទីនេះគឺថាសិក្សាព្យាយាមបង្កើតអាចចំណុចល្អដាក់គ្នាទៅមកទៅមកអត់មានឲ្យមួយណានាំមុខមួយណាអញ្ចឹងឯងតែមកបែបហ្នឹងគេផ្លាញ់ឲ្យនាំមុខទៀតហើយពួកអឺរ៉ុបទាំងឡាយគេប្រកាន់ចំហអញ្ចឹងអាចំហទៅមកជិប្រតិកលានេះជិដល់ពេលយើងតាំងពីសតវត្សទីម៉ានមកមកតឡើយនោះប្រកាន់ឲ្យចំហដើរពីក្រោយរ៉ុបមួយណាស្រឡឹងមើលសិនមួយណានោះក្រោះបាវជាងគេនោះមួយណាក្រោះបាវជាងគេនោះតែតាសឡឹងមួយណាគ្រាន់បាជាងគេមានន័យថាយើងនៅពីក្រោយគេបន្តក៏ទុយនេះដូចខ្លាស៊ីកូអញ្ចឹងលាក់កសែងខ្លាខំកែងអស់លោកអស់លោកហ្នឹងអាវាមានមួយដឹកមុខហើយពីក្រោយរត់តាមក្បិចក្បន់ក្បិចក្បន់ហ្នឹងឈប់ទៅខ្ញុំឈប់ចំហបែបហ្នឹងទៅអាបែបហ្នឹងអាលាយមករហូតគេផ្លាច់បានរហូតអឺអាត្មាមើលខមមិនញុំតិចកែលោមានខមមិនណាគួរឆ្លើយបានតាគួរបណ្ដោះដំកតិចំពោះតំពាំងស្នោរស្័យបែបណាបរិញ្ញបែបណាមានតែការនិយាយបញ្យលគ្នានោះទេវិធីបណ្ដោះស្មារតីស្មារតីមនុស្សដែលបណ្ដោះឡើងតេតងរឿងគួរស្យ៉ាងវាតើតើរឿងការយល់ពូថោថាបើយើងមើលខ្លួនឯងថាឲ្យខ្ញុំជាមនុស្សមានស្មារតីមកពីយើងមានការយល់ទេមនុស្សបើមិនយល់ការអីសោះវាមានស្មារតីទេអាស្មារតីស្រឡាញ់ចិត្តមកពីយល់មកពីដឹងរឿងចិត្តដែរញ៉ាំបានទីគេចិត្តឲ្យសិក្សារឿងប្រវត្តិសាស្ត្រសិក្សារឿងអីរឿងអីនោះណាឲ្យមានការយល់ឲ្យមានការយល់ហើយបានវាមានស្មារតីដល់ពេលស្មារតីវាកើតស្មារតីនឹងវារុញច្រានឲ្យកើតការគិតថាតើដោះស្រាយមិនអញ្ចឹងណាអញ្ចឹងមានតែការនិយាយពីយល់នេះទេផ្លូវតែមួយនោះទេទេយ៉ាមានតែការនិយាយពីយល់នេះតាមរូបភាពណាក៏ដោយមានតែការនិយាយពីយល់គ្នាពីខុសពីត្រូវនឹងទេដែលជារឿងត្រូវធ្វើគ្រប់គ្នាសង្វាតអានឹងជាងគេអារឿងផ្សេងពីនឹងឲ្យវាមកបន្តបន្សំបន្តែទៅមានអានឹងនាំមុខខ្ញុំតែបើយើងប្រកាន់ចំហរបៀបថាអើយខ្ញុំកណានិយាយគេទៅគេលោកមកវិញគេមិនយកចិត្តទៅដាក់យើងទេយើងនិយាយទៅគេថាយើងចេះអន់ចិត្តអញឈប់អាបើយើងអន់យ៉ាងដែរធ្វើមិនប្រដស្មារតីជាតិមិន
ើយឯងជាអ្នករៀនសូត្រទេអ្នករៀនសូត្របើថាគ្រាប់បាវជាអ្នកស្រែដល់ពេលទៅនិយាយបយោអ្នកស្រែអ្នកស្រែលើយឡងស្ដីមកមួយម៉ាត់ពីរម៉ាត់អេស្អីគេនោះមកប្រាប់គេនោះខ្លួនឯងគ្រាន់បានគ្រាន់គេថាប៉ុណ្ណឹងឯងអន់ចិត្តស្ដោហើយអ្នករៀនអ្នកសូត្រមួយទាំងមូលដេកដួលអីប៉ុណ្ណឹងថាអន់អញ្ចឹងឯងមកពីអ្នកស្រុកអញយល់អញ្ចឹងប្រកាន់ចំហអញ្ចឹងមិនអញត្រូវជំនះហ่าគឺថាត្រូវស្វត់ស្វាញតែយ៉ាងត្រូវស្វត់ស្វាញខ្លាំងមកគ្រាន់ថាមានមំណងល្អទៅគេនិយាយបយលគេសោះគ្រាន់គេឡងពី3ម៉ាត់មកឯងអន់ចិត្តដេកស្ដោអញ្ចឹងឲ្យវាសំតាលីទៅបើយុវជនយើងអ្នករៀនសូត្រអន់អញ្ចឹងដែរណាត្រូវយកអារឿងដែលគាត់មើងងាយលក់លើញមកយើងហ្នឹងណាយកអានោះមកសាងកម្លាំងចិត្តវិញថាមកពីអ្នកស្រុកអញយល់អញ្ចឹងគិតអញ្ចឹងហើយបានអញត្រូវធ្វើរឿងហ្នឹងបើអញព្រមចាញ់ត្រង់ទៅនឹងទៅគឺជាប់ហើយអញ្ចឹងណាហើយយើងអ្នករៀនអ្នកសូត្រផងក្រាន់បើជាងអ្នកស្រែហើយមិនចិត្តយើងអន់យ៉ាងហ្នឹងគឺថាត្រូវស្វត់ទៅត្រូវមុខប្រាស់បន្តិចថាអញ្ចឹងចុះទាំងស្វត់ទាំងមុខក្រាស់ណាយើងអ្នករៀនទាំងមួយចោលភ្នែកមើលអ្នកល្ងងជាងថាដោយកូនក្មេងនេះចុះវាថាអីថាទៅសំខាន់ត្រង់ថាតើអញបយលឯងបានអញបយលហើយតើអញប្រាប់អញបានប្រាប់ហើយដល់ពេលអ្នកនងឡងលើយមកវិញមិនចាត់ទុកថាអស់មកវិញគ្នាមិនទាន់យល់មកវិញគ្នាវាមិនទាន់ដឹងមនុស្សតើវាយល់មិនត្រូវទៅវាប្រតិកម្មមកបែបមិនត្រូវតែវាយល់ត្រូវទៅថ្ងៃណាមួយទៅនិស័យវាដកវាគង់ឲ្យឆ្លើយតបមកល្អវិញហ្នឹងណាមានតែការបយលនេះទេសិស្សចាស់បែបណាក៏ដែរបើសម្រាប់បរិយមបានប្រាប់ធរអាឲ្យបយលយ៉ាងយ៉ាងខ្លះទេបើតែយ៉ាងយល់ក្នុងរឿងអីក្រាន់បើជាងហ្នឹងក៏មានតែប្រាប់អ្នកក្បែរខាងជាយាមមកដោះស្មារតីអ្នកក្បែរខាងនោះឯងហើយបើធ្វើយ៉ាងគ្រប់គ្នាទៅវាមិនយូរទេតែបើយើងដេកចាំមួយហ្នឹងចាំមើលលោកនោះបដោះស្មារតីចាំមើលគាត់នោះបដោះស្មារតីឲ្យខ្លួនឯងក៏សងំអញ្ចឹងអាបែបហ្នឹងវាយ៉ាប់ណាស់តែបើយើងធ្វើអញ្ចឹងគ្រប់គ្នានៅជាមួយណាណាជាយាមបដោះស្មារតីណ៎នោះវាទៅបុកលឿនណាយើងអាចក្នុងរឿងណាធ្វើរឿងនោះទៅកុំគិតរឿងតិចរឿងច្រើនហើយត្រូវអត់ធន់បន្តិចបើក្រាន់គេនិយាយពី3ម៉ាត់ទៅឯងអន់ចិត្តអញ្ចឹងធ្វើម៉េចយើងអន់អញ្ចឹងអ្វីទៅមើលទីសិនខ្ញុំកាលៈទេសៈអ្វីទៅដែលហៅថាការអនុវត្តមើលតាមកាលដែលនាំឲ្យចម្រើនយកម្នាក់មកពីណាចេះមើលទៅសិនកម្ពុជាក្រោមដែនដីខ្ញុំអាត្មានិយាយពីរឿងជាងតិចខ្ញុំនិយាយពីរឿងថានៅក្នុងពុទ្ធសាសនាព្រះអង្គបានថាបើទោះបីយើងមានបំណងល្អប្រយោជន៍របស់យើងមានហើយយើងចង់ឲ្យគេក៏ដោយប៉ុន្តែលោកនិយាយថាត្រូវស្គាល់កាលការធ្វើវាត្រូវកាលគឺការប្រយោជន៍ធ្វើវាខុសកាលទេវាមិនមែនការប្រយោជន៍ទេវាបំផ្លាញទៅទៀតឧទាហរណ៍ថានៅក្នុងប្រទេសយើងយើងក៏លេចទៅឃើញក្មេងៗរបស់យើងនឹងវាខ្វះសាលាខ្វះការរៀនសូត្រខ្វះការអប់រំវារបាត់របាយវាអត់មានមេមានបាណាដល់ពេលអញ្ចឹងអាភាពល្ងងរបស់វាដែលវានៅក្នុងខួរក្បាលវារៀងរៀងខ្លួនវាល្ងងអញ្ចឹងវារកស៊ីមិនបានវាពឹងខ្លួនឯងមិនបានវាជាភារៈធ្ងន់ទៅធ្ងន់ទៅដល់ពេលយើងចង់ជួយវាតែយើងគួរជួយអីឲ្យវាត្រូវកាលណាបើទោះបីយើងមានម្ដងដោយចំណេះយើងក៏មានលុយកាក់យើងក៏មានកម្លាំងក៏មានណែមានទាំងកម្លាំងមានទាំងលុយកាក់មានទាំងចំណេះមានទាំងទឹកចិត្តយ៉ាងពេញលេញដល់ពេលយើងទៅជួយក្មេងមួយក្រុមកុមារមួយក្រុមដែលវាល្ងង
ដល់ពេលលងងទៅវាយ៉ាប់គ្រប់យ៉ាងខ្ញុំតែលងងវាយ៉ាប់គ្រប់យ៉ាងហើយបាយស៊ីគ្រប់គ្មានអនាម័យក៏វាអត់រោគគេក៏វាកើតច្រើនដល់ពេលអញ្ចឹងពេលដែលយើងទៅជួយវាយើងមើលថាតើអញគួរជួយស្អីដែលជួយហើយជួយចំចំណុចដែលឲ្យវាងើបទៅរួចអញ្ចឹងខ្ញុំតើយើងជួយមិនជួយឲ្យវាងើបខ្លួនវាបានបើញោមសង្គ្រោះវាដៃបាយដៃទឹកញោមជូនលុយញោមអាងថាញោមមានលុយច្រើនញោមជូនលុយទាំងលានដុល្លារលានដុល្លារនឹងចាំក្មេងនោះយកក្មេងនឹងមកឲ្យនៅក្នុងផ្ទះឲ្យចាំមើលថែវាងួយទឹកឲ្យវាជួយបែបហ្នឹងថាជួយអត្រូវកាលញោមជួយបែបហ្នឹងជួយមិនស្ញះទេបើទោះបីញោមមានអំណងល្អដែរមានរបស់ល្អដែរប៉ុន្តែដល់ពេលញោមជួយអញ្ចឹងជួយមិនស្ញះទេតែបើញោមជួយជាកំណត់វាញោមសឡឹងមើលទៅថាបើអញជួយជាកំណត់ជួយជាស្មារតីដល់វាអាបាយទឹកដែលអញជួយវានឹងជួយអមអមបានហើយពេលដែលវាមានកំណត់មានស្មារតីវាអាចយកកំណត់ស្មារតីរបស់វានឹងទៅកសាងបាយទឹកនំចំណីវាបានខ្លួនវាទៀតជួយបែបហ្នឹងទើបជួយត្រូវខ្ញុំការថាធ្វើឲ្យត្រូវការការកសាងវត្តអារាមក៏យ៉ាងដែរនៅក្នុងសម័យសពថ្ងៃលោកយើងមិនខ្វះទីនៅទេគឺខ្វះចំណេះទេខ្វះកំណត់ខ្វះស្មារតីដល់ពេលញោមមានលុយច្រើនញោមជួយអីញោមរវល់តែរឿងកសាងវត្តអារាមកសាងសាលាកោតវិហារហ្នឹងសួរថាវាអាចជួយស្រុកខ្មែរបានអត់អត់ទេអាឡៃតកសាងក្នុងទៅវាធ្ងន់ដល់ពេលមនុស្សល្ងងនៅតែល្ងងដល់វាល្ងងច្រើនវារត់ធ្ងន់ទៀតដល់ពេលយ៉ាងដើម្បីជួយឲ្យត្រូវការគឺជួយផ្នែកកំណត់វិញជួយបដោះផ្នែកការរៀនសូត្រផ្នែកសាលាផ្នែកអីវិញល្អជាងទៅអញ្ចឹងណាដល់ពេលយើងជួយបង្កើតសាលាបង្កើតសិភើបង្កើតគ្រូបង្កើតប្រព័ន្ធផ្សព្វផ្សាយអ្នកយើងសង្កត់ធ្ងន់រឿងហ្នឹងណាដល់ពេលប្រសងរបស់យើងយល់ដឹងក្នុងរឿងហ្នឹងច្រើនទៅពួកគេនឹងអាចជួយខ្លួនឯងបានហើយអាចជួយអ្នកដទៃបានទៀតអញ្ចឹងកម្លាំងធំកើតឡើងហើយវាត្រូវការស្រុកយើងកំពុងតែធ្លាក់ចុះអញ្ចឹងវាគួរតែបដោះអ្នកមានកម្លាំងអញ្ចឹងឲ្យច្រើនប៉ុន្តែញោមទៅបច្ចុកបាយបច្ចុកទឹកជួយឈ្នះទេអញ្ចឹងញោមបើទោះបីយើងមានរបស់ល្អប៉ុន្តែបើយើងជួយមិនត្រូវការទេការបែបហ្នឹងជាការត្រូវជួយផ្នែកកំណត់ការដែលមនុស្សល្ងងផងក្រផងតើគួរជួយអីជួយបាយជួយឈ្នះទេព្រោះច្រើនអញ្ចឹងគួរជួយផ្នែកកំណត់វិញស៊ីបាយថ្ងៃហ្នឹងស្អែកឡើងក្លៀនទៀតស៊ីបាយថ្ងៃហ្នឹងស្អែកឡើងក្លៀនទៀតជួយមិនឈ្នះទេអត់ត្រូវការទេជួយអញ្ចឹងតែជួយត្រូវការហ្នឹងគឺជួយឲ្យពួកគេហ្នឹងជួយខ្លួនឯងបានមិនស្ដាប់បានទេជួយត្រូវការគឺជួយឲ្យពួកគេហ្នឹងជួយខ្លួនឯងបានឲ្យទាន់ស្ថានភាពអារឿងបាយទឹកយើងឲ្យតែមករស់មកលមលមមដើម្បីជាកម្លាំងប៉ុន្តែអាផ្នែកការយល់ដឹងយើងត្រូវសង្វាតឲ្យខ្លាំងតិចដល់ពេលពួកគេពឹងរឹងខ្លួនឯងបានទៅវាធូរដៃយើងផងហើយពួកគេហ្នឹងនឹងចេញជួយអ្នកផ្សេងទៀតចាំបើញោមកសាងវត្តបើញោមចង់អភិវឌ្ឍផ្នែកស្ថាប័នសសងវិញណាណាមកលមកបានហើយញោមវត្តអារាមគាត់សាលាមករស់បានណាកន្លែងណាដែលមានលោកច្រើនអាចចាំច្រើនបន្តិចកាលាវក្នុងរឿងការរៀនសូត្រញោមការរៀនសូត្រការផ្សព្វផ្សាយធរអាកម្ពីទស្សនៈនេះអានេះត្រូវសង្វាតហ្នឹងដល់ពេលញោមមកជួយក្មេងក្នុងសង្គមក៏យ៉ាងដែរឲ្យវាមករស់បានហើយពួកសក់យើងកំពុងក្រមស៊ីច្រើនពេកស៊ីច្រើនពេកទៅវារត់តែក្រទៀតវិបាកយ៉ាងល្មមបានឲ្យតែមករស់ទេប៉ុន្តែជួយខាងចំណេះដឹងវិញដល់ពេលពួកវាមានចំណេះដឹងទៅវាជួយខ្លួនវាបានហើយវាចេញជួយគេទៀតនេះវាទៅកាលណាអាចយើងកំពុងឲ្យជួយគេវាមានកម្លាំងវាមកជួយគេដែរអញ្ចឹងវាទប់ស្ថានភាពបានតែបើញោមអាងថាចិត្តល្អប្រមូលក្មេងមកចិញ្ចឹមប្រមូលក្មេងសុំប្រទានប្រមូលក្មេងចាត់ប្រត់ប៉ិនេះប៉ុណ្ណោះយកមកចិញ្ចឹមតែបាយទឹកវានោះខ្ញុំជួយឈ្នះហ៎មួយថ្ងៃបកកើតសមាគមបកកើតមូលធិជនបាយទៅណែជូនបាយទៅនោះបើអត់ជូនកំណត់ទេជូនតបាយបន្តិចប្រមូលគ្នាលោកមកក្រុមកុហកមកក្រុមទៅចែកនេះចែកនោះចែកតបាយនោះ
ចៃតបាយចៃតទឹកទៅកន្លែងអ្នកក្រចៃតរបស់ស៊ីអត់សូវសម្បត្តិកំណត់ឯអាពួកនឹងឲ្យល្មមបានហើយឲ្យល្មមបានហើយធ្វើតែមួយរួមួយរួទៅបានហើយប៉ុន្តែសម្បត្តិចៃកំណត់វិញល្អជាងព្រោះបើគេមានកំណត់ទៅគេអាចរកខ្លួនឯងបានណាអ្នកនឹងរឹងខ្លួនឯងហើយចេញជួយគេផ្សេងទៀតដល់វិញវាតន់វាតន់ស្ថានភាពដែលយើងកំពុងតែធ្លាក់ណាដែលយើងកំពុងតែធ្លាក់វាត្រូវការកម្លាំងអ្នកជួយជ្រោមច្រើនដល់ពេលយើងមិនបដោះកម្លាំងផ្នែកកំណត់បដោះតែរឿងបាយទឹកនំចំណីស៊ីហ្នឹងស្អែកឡើងក្លៀនទៀតនោះជួយមិនឈ្នះយ៉ាងបានជាលោកថាឲ្យជួយត្រូវការនោះនៅក្នុងសម័យដែលមនុស្សខ្វះបាយជួយបាយនៅក្នុងសម័យដែលមនុស្សមានបាយល្មមស្អីហើយជួយកំណត់វិញព្រោះបើជួយកំណត់អ្នកដែលមានកំណត់នឹងជួយខ្លួនឯងបានឬបាយរឿងទឹកហើយជួយគេផ្សេងបានទៀតអញ្ចឹងពួកយើងមានកម្លាំងរួមគ្នាអញ្ចឹងញោមឲ្យតែមកស៊ីទៅបានណាជួយក្មេងៗជួយរឿងការរៀនសូត្រជួយលោកសង្ឃជួយបដោះផ្នែកលោកសង្ឃជួយបដោះការរៀនសូត្រដូចគ្នាក្រៅពីនោះមកមករួចបានណាពេលញោមទៅជួយអ្នកក្រជួយកំណត់វិញឲ្យរបស់ដល់កុមារដល់អីចឹងឲ្យតែមកបានណាប៉ុន្តែជួយបដោះបដាលវាជួយរុញច្រានវាជួយបង្កើតស្ថាប័នផ្សព្វផ្សាយកំណត់ជួយជាសភៅជួយជាការបញ្យលតាមកណាឃើញដូចគុណខ្លះប្រមូលគ្នាទាំងកងនោះចុះទៅជួនបត់ឲ្យសភៅឲ្យអីហ្នឹងប្រសិនបើឆ្លៀតពេលនឹងបញ្យលវាឲ្យច្រើនវិញយើងចុះទៅណាចឹងយើងបញ្យលចុះទៅណាតែបញ្យលល្អជាងប៉ុន្តែខ្លះអត់ទេចុះទៅហ្នឹងឲ្យទៅសភៅឲ្យទៅអីឲ្យទៅរបស់នេះរបស់នោះដល់កុមារទៅមិនដែរនិយាយពីកំណត់អីវាស្ដាប់ទេខ្លះទៀតងំនិយាយទៅឲ្យក្មេងយំទៅដល់ស្មោតទៅដល់និយាយវេបបាបក្មេងយំហៀសបោនោះទៅក៏មកវិញបាត់មកជួនកាលទៅនិយាយកំ plaign ឲ្យក្មេងរស់នេះក៏ទៅវិញបាត់ទៅធ្វើតែអញ្ចឹងអត់ចាំដើមទេបើចុះទៅក្នុងទីណាណាធ្វើការបញ្យលពួកវាវិញអញ្ចឹងណាបង្កើតបណ្ណាល័យបង្កើតសភើបង្កើតអីចឹងឲ្យវាវិញល្អជាងពួកទ្របយើងកំពុងតែតិចគេហៅទៅយល់កាលណាខ្មែរយើងកំពុងអក្រអញ្ចឹងកុំចាយទ្របចាស់ជាយជួយទៅលោកក៏ជួយតែមករស់អញ្ចឹងទៅជួយទៅកុមារក៏ជួយតែមកល្មមទៅមុខបានអញ្ចឹងទៅតែអ្វីដែលយើងត្រូវសម្រុកនេះនិយាយស្រួលស្ដាប់ខ្ញុំកម្ពុជាក្រោមដែនដីកំណើតខ្ញុំអាណាដែលខ្វះបំផុតអាណាដែលបាក់បំផុតខតបំផុតគឺបំពេញអនុងម៉ែយើងក្រក៏ពិតមែនដែរប៉ុន្តែមិនមែនក្រដល់លហាមទេក្រល្មមរស់បានអញ្ចឹងវាមិនបាក់ទេវាមិនទាន់ដល់ងាប់ទេតែអ្វីដែលយើងឃើញថាបាក់កំណត់នោះអញ្ចឹងអានោះឃើញថាប្រខោងធំដែរយើងត្រូវសម្រុកកម្រុកក្នុងការត្រូវការឡាដូចថាទូកកំពុងលិចអញ្ចឹងអាប្រឡោះធំយើងត្រូវដាក់យើងត្រូវបិទមុនអាទូកកំពុងលិចត្រង់វាមានច្រើនប្រឡោះណា5 6ប្រឡោះកំពុងតែចេញទឹកកំពុងតែធ្លុះណាត្រូវសង្វាតរត់ទៅបិទអាកន្លែងណាដែលវាហូរធំអ្នកឯងទៅអរុនប៉ុនជើងធំនោះនៅទឹកបិទអានោះក៏បាត់ចោលអាបិទប្រឡោះធំអាទឹកដែលកំពុងតែចូលខ្លាំងនេះអានោះត្រូវបិទអានោះខ្ញុំយល់ហើយនិយាយសួរស្ដាប់គឺអញ្ចឹងដល់ពេលអាប្រឡោះប៉ុនជើងធំខ្ញុំបិទវាតិចសិនហើយមិនបិទវាក៏បានដែរសង្ឃថាទុកវាចោលសិនណាអ្នកដែលមកត្រូវសង្វាតបិទគឺបិទអាប្រឡោះធំនេះតែកាលណាយើងបិទអាធំបានទៅយើងត្រូវបិទអាតូចបានដែរសពថ្ងៃខ្មែរយើងក្រ2និយាយសួរស្ដាប់កែលំយល់និយាយទៅនិយាយមកតែមិនយល់ណាខ្មែរយើងក្រ2ខ្វះ2ដែលត្រូវជួយ2ទី1ខ្វះបាយខ្វះទឹកប៉ាន់សួរខ្វះប្រមាណតែបាយទឹកហ្នឹងគេអាចរស់បាននៅក្រុងក៏ដោយលោកក៏ដោយកុហកក៏ដោយអាចរស់បានមិនទាន់ដល់វេទនាទេមិនមែនសម័យសង្គ្រាមទេណាដែលប្រញាប់ឲ្យបាយស៊ីបន្ទាន់ហ្នឹងមិនមែនទេអាចរស់បានប៉ុន្តែប្រហោងធំអាណាវិញកំណត់ការយកដឹងស្មារតីពេលអញ្ចឹងពួកយើងជារៀមច្បងណាអ្នករៀនអសូរច្រើនចុះទៅក្នុងទីណាម្ដងត្រូវបញ្ចុះអនុវិញប៉ុន្តែអត់អញ្ចឹងសង្វាតកសាងវត្តអារាមសង្វាតកសាងរបស់ស៊ីរបស់ចុកធ្វើបានតែជ្រះថ្លានលោកទិញឡានឲ្យលោកជិះ
នេះបើញោមចំណាយលុយទិញឡានរបស់ញោមយកឲ្យក្មេងៗរៀនវិញមិនដឹងបានប៉ុណ្ណាទេឲ្យលោកនេនឡានរបស់ញោមញោមជិះថ្លាធម្មកថាបើញោមថាអីមិនបាច់ទេធម្មកថាងាប់ទេឡានអញ50,000ដុល្លារមកអញយកលុយ50,000ដុល្លារហ្នឹងទៅបដោះបដាលការសិក្សារបស់លោកវិញមើលមិនទៅអូយបើបានយុវជនអ្នកចេះដឹងនឹងពេញទៅពេញដីឡើយញោមមើលក្មេងៗណាក្រតែប៉ុន្តែវាមានឆន្ទៈហ្នឹងរុញវាចូលសាលាវិទ្យាល័យឲ្យលុយវារៀនគាត់បើប៉ុណ្ណាទេជួយត្រូវការក៏ជួយយ៉ាងញោមមើលត្រូវការអត់ទូកកំពុងតលិចវាមានច្រើនប្រហោងប៉ុណ្ណាប្រឡោះប្រហោងខ្លះប៉ិនប៉ិនជើងធូកទេតរមតាវាលិចបាត់នោះវាចំណាយពេលកន្លះថ្ងៃណោះប៉ុណ្ណាប្រហោងធំនេះមួយម៉ោងមិនទាន់នេះលិចបាត់ហើយសពើយើងហ្នឹងដល់ពេលអញ្ចឹងជួយត្រូវការកុំជួយអានោះជួយអានេះបញ្ញាបត្រអានេះត្រូវការពួកបើយើងប្រហែលហ្នឹងទេវាលិចបាត់ហើយខ្ញុំស្គាល់ជួយត្រូវការគេជួយអញ្ចឹងអាណាដែលបន្ទាន់បំផុតអាណាដែលបន្ទាន់បំផុតអាណាដែលចាំបាច់បំផុតសំខាន់បំផុតបន្ទាន់បំផុតបញ្ញាបំផុតដែលត្រូវធ្វើមុនគឺសម្រុកតែនឹងគេថាធ្វើត្រូវការសំខាន់បំផុតណាចាប់គោលឲ្យបានណាសំខាន់បំផុតមានប្រយោជន៍ធំបំផុតបញ្ញាបំផុតបន្ទាន់បំផុតត្រូវធ្វើអានឹងមុនមិនថាឲ្យតែមានចិត្តជួយជួយគ្រប់តែរឿងជូនការទៅយើងជួយគ្រប់តែរឿងវាធ្ងន់ណាទៅជួយរឿងបាយរឿងទឹកទៅជួយដោះក្អែលឲ្យទៀតទៅជួយចាប់ឲ្យងុយទឹកមានកម្លាំងណាទៅធ្វើរឿងយ៉ាងចឹងយ៉ាងអាណាល្មមឲ្យរស់បានឲ្យរស់សិនទៅនេះជួយប្រញាប់គឺជួយពួកអាខួរពីក្នុងដែលវាកំពុងវេទនានេះជួយហ្នឹងសិនជួយប្រលឹងនេះយ៉ាងណាខ្ញុំទុកខ្ញុំកំពុងលេចខ្ញុំទៅបិទអីអាជើងបាត់ប៉ុនជើងធុំវាមិនប្រញាប់ពេកទេដែលវាបន្ទាន់វាបន្ទាន់អារឿងធំធំនេះតាអញ្ចឹងបានថាមានតែជួយកំណត់នេះទេបានវាជួយត្រូវការណាខ្ញុំជួយត្រូវការក៏ជួយយ៉ាងហើយខ្ញុំនៅកម្ពុជាក្រោមបើទោះបីកម្ពុជាក្រោមជនជាតិយើងក្រទោះថាក្រចុះក្រវត្តអារាមលោកក៏ក្រល្មមល្មមរស់ហ្នឹងទៅខ្ញុំព្រោះសក់យើងកំពុងក្រតែការបដិសមាដីដល់ក្មេងក្មេងកម្ពុជាក្រោមនោះជារឿងដែលខ្ញុំត្រូវធ្វើផុតដែលយើងក្នុងនាមជារឿងច្បងណាអញបូជាជីវិតធ្វើការបដិសបដាលចំណេះដឹងដល់ក្មេងក្មេងអានោះរឿងបន្ទាន់ហើយតើពួកវាមានអានឹងហើយពួកវាធ្វើតពីញោមហើយយើងបដិសវាបាន100 100ចេញធ្វើ100យើងបដិសយើងម្នាក់បដិសវាបាន100ចុះបើវា100វាចេញបដិសទៀតវាបានប្រមាណវាមិនដូចដើមណាវាមិនដូចអាដើមណាវារិចធំណាបើតាន់ត្រូវធ្វើនងទេខ្ញុំតែប៉លឹងពីក្នុងមានហើយមិនបាត់ទេអាត្មាធ្លាប់បោះត្រាយទស្សនៈមួយខ្មែរយើងនិយាយថាម៉េចភាសិតមួយថាមានទឹកមានដីណាមានទឹកមានត្រីណាមានទឹកមានត្រីគេមិនមែនចង់យើងរឿងទឹកទឹកមិនចង់និយាយរឿងទឹកត្រីយើងធម្មតានឹងទេគេចង់និយាយរឿងធោះគូតែកាលណាមានប៉លឹងពីក្នុងហើយពុយសាសនឹងមិនបាត់ទេគេយកដីក៏ដោយយកអីក៏ដោយឯងឲ្យចាត់ព្រាត់នៅណាក៏ដោយប៉ុន្តែពួកគេនៅមានស្មារតីរួមមនោចេតនានៅមានការយល់ដឹងនៅមានកម្រិតចង់រួមរងវាបាត់ទៅណាបើវានៅក្នុងនោះនោះវាលែងសម្រាប់ពូជនឹងទាំងអស់ហ្មងតាមរោឈាមឯនៅណៃសម្រាប់ឲ្យអស់ហ្មងហើយធ្វើទៅរួចតែការសម្រាប់ទាំងពូជចុះมันអាចទេអញ្ចឹងបើវាមានអានឹងរៀងរៀងខ្លួនអញ្ចឹងទោះបីឯនៅណានៅក៏លោកកលៀតណាចាត់ព្រាត់នេះប៉ុណ្ណាដែរប៉ុន្តែឈ្មោះថាបាត់នៅអត់បាត់ទេណាមានតែបាត់ទៅណាយ៉ាងយើងត្រូវធ្វើអានោះឲ្យកើតបើទោះបីក្មេងកម្ពុជាក្រោមវាទៅនៅបរទេសក៏ដោយប៉ុន្តែវានៅមានស្មារតីទឹកដីជាទឹកដីរបស់អញពូជសាសន៍របស់អញបពធរបស់អញជំនឿជាតិរបស់អញក្តីអណិតក្តីអសូរនៅមានក្នុងពូជសាសន៍របស់ខ្លួនបើវាធ្លាក់ផ្លត់ទៅនៅកន្លែងណាក៏ដោយក៏វាមិនចោលកម្ពុជាក្រោមដែរវាងើបមកវិញហើយតែបើញោមមិនបដោះហ្នឹងគិតតែរឿងឆ្លាក់កំនូវពធរអសូរសាសន៍អារឿងណាដែលវាសំខាន់ដែរប៉ុន្តែវាបន្ទាប់បន្សំណាបៃនៃស្លេកពាក់ហើយយ៉ាងទៅ
បាយទឹកនំចំណីចម្លាយអានោះគេមិនបាត់បានទេកុំយើងធ្វើតានោះគេមិនបាត់បានទេប៉ុន្តែបើមកខ្ញុំបដោះស្មារតីទៅឲ្យពួកនោះមកវិញទេមិនតែខ្វល់ពេកទេខ្ញុំរឿងលខោនខោលនេះនាំនេះទៅជេរជាមួយថៃរឿងលខោនខោលអាត្មាថាឲ្យថៃរសាទៅល្អជាងអីពលខោនខោលប្រទេសគេសន្តិសុខជាងប្រទេសក្រំបាជាងហើយពលរដ្ឋគេជ្រះថ្លាជាងគេពេញចិត្តជាងគេសមនឹងបានលខោនខោលទៅទៅពួកយើងគ្មានដៃជ្រះថ្លាដៃយកចិត្តទុកដាក់ឯណាទៅទាមកទៅអីបើរបស់នឹងដៃគេហើយវានៅអាឲ្យគេនៅទៅគេរសាក្បួននឹងទុកចាំដល់ពេលយើងនឹងរៀបចំផ្ទះយើងក្រំបាយើងយកមកវិញមកបាយយកមកអនុវត្តស្រុកយើងនោះមកប៉ុន្តែពេលហ្នឹងបើនៅលើដៃយើងវាលាយពួកខ្មែរយើងមានណាពេញចិត្តលខោនខោលថាតថាឆ្លាញ់លខោនខោលមិនដែលតែមើលប៉ុណ្ណាចាក់ឲ្យមើលប៉ុណ្ណាអញ្ចឹងទុកនៅយើងវាលាយទុកនៅយើងវាលាយអញ្ចឹងទុកនៅគេសិនរៀបដូចយើងភ្លើងជាងឆេះផ្ទះអញ្ចឹងទ្របដែលនៅផ្ទះគេហ្នឹងអាទុកសិនទៅដូចចាត់ទុកតែផ្ញើគោកបីស្រែចំកាយនេះទុកគេសិនទៅពួកយើងកំពុងភ្លើងឆេះផ្ទះដល់ពេលប្លុតភ្លើងបានចូលវិញមកបាយទៅប្រកាន់អីច្រើនម្យ៉ាងទៅយើងមានផោះតាងថាយើងអ្នកបកកើតមុនហ្នឹងយើងយកមកវិញទៅយើងប្រកាសផោះតាងរបស់យើងទៅថាយើងមានតាំងពីណាពីណាមកថៃទៅបកកើតហ្នឹងមិនឈ្នះយើងមិនទៅខ្វល់អីមែនញ៉ៅយកទៅរបាំអីរបាំអីថៃថាអីថាទៅថៃថាទៅយើងមានផោះតាងច្បាស់លាស់ថាយើងមានមុនគេប៉ុន្តែក្នុងពេលនេះយើងរសាវាអត់បានទេដល់ពេលយើងរៀបចំប្រទេសយើងស្រួលយកមកវិញមិនយ៉ាងមួយផ្លែតអ្នកណាដែលគេរសាបានគេរសាទាំងទៅចំណាយពេលជ្រោះមួយថៃទៅបើលឹងពីក្នុងទេដែលយើងកំពុងតបាត់នេះខ្ញុំយល់ទេកូនម្ចាស់រឿងសវណ្ណសាសអីញោមចាំសំណួរណាញោមមានពេលតនេញោមចូលទៅស្ដាប់ការឡាយរបស់អាត្មាមួយដែលនិយាយពីរឿងភាសិតខ្មែរថាមានទឹកមានត្រីនៅក្នុងនោះអាត្មាបានបកស្រាយអំពីរឿងបដិសន្ធិតកតងរឿងកំណើតសត្វហើយក៏តកតងរឿងសវណ្ណសាមនឹងដែរអញ្ចឹងបើញោមមានពេលញោមទៅស្ដាប់អានោះណាបើតែនៅក្នុងទីនោះនិយាយស្ដាប់តិចចុះតាមពិតទៅញោមចូលបណ្ឌិតមើលឥឡូវយើងនិយាយហេតុផលទៅអស់គ្នាណាអ្នករៀនផ្លិចអ្នករៀនច្រើនឥឡូវនិយាយហេតុផលឥឡូវបណ្ឌិតមើលអស់គ្នាកំណើតសត្វមួយដែលកើតមកបានអាស្រ័យអីខ្លះហេតុផលហេតុផលសត្វមួយដែលកើតឡើងបានតើអាស្រ័យស្អីខ្លះអញ្ចឹងខ្ញុំដូចថាផ្ទះមួយចេញជារូបរាងបានអាស្រ័យអីខ្លះកំណើតសត្វមួយដែលអាចកើតឡើងបានអាស្រ័យអីខ្លះទី1អាស្រ័យនៅបុណ្យកុសលសង្ខារជាបុណ្យជាបាបឥទ្ធិពលរបស់បុណ្យបាប1វិជាសាស្ត្រគេបាននិយាយទៅកន្លែងហ្នឹងមកពួកគេមិនដឹងដល់ពេលទី2អាស្រ័យនៅធាតុទាំង4ទោះមិនគ្រប់ទាំង4ក្តីមានឲ្យតែបាន2បាន1មកក៏បានស្អីគេធាតុទាំង4ទឹកដីភ្លើងខ្យល់ឥឡូវបើញោមថាអេទឹកដីភ្លើងខ្យល់មិនដូចមែនទេឥឡូវញោមពុះខ្លួនញោមមើលតាផុតពីទឹកដីភ្លើងខ្យល់អត់ខ្លួនញោមមួយនេះញោមពុះជ្រែកមើលឲ្យវិជាសាស្ត្រគេមកពុះជ្រែកមើលតើវាផុតពីទឹកដីភ្លើងខ្យល់អត់អញ្ចឹងសត្វមួយដែលអាចកើតឡើងបានទីមួយអាស្រ័យនៅឥទ្ធិពលរបស់បុណ្យបាបរបស់សត្វពីមុនមួយតើបើតោះណាដល់ពេលគ្រឿងផ្គុំទី2គឺអាស្រ័យនៅធាតុទាំង4ដល់ពេលភាសាព្រះលោកឲ្យឈ្មោះថានាមធាតុនិងរូបធាតុឬនាមធាតុអាទឹកបីភ្លើងខ្យល់ហ្នឹងណាដល់ពេលវិជាភាសាវិជាសាស្ត្រគេហៅអីហៅទៅដល់ពេលទី3អាស្រ័យនៅអូតូធាតុក្តៅធាតុត្រជាក់
ដល់ពេលទី4អាស្រ័យនៅអីទៅអាហារខ្ញុំស្គាល់អាហារដែរសារជាតិចិញ្ចឹមភាសាព្រះគេហៅថាអោជាភាសាស្រួលតាមគេហៅថាសារជាតិចិញ្ចឹមអាស្រ័យអា4នឹងចូលគ្នាណាអត់មួយបានទេអាស្រ័យអា4ចំណាយនឹងបញ្ចូលគ្នាចបាច់ចូលគ្នាធ្វើការមួយគ្នាទើបមានកំណត់សត្វស្ត្រីម្នាក់បុរសម្នាក់ដែលយកគ្នាជាគូពេលដែលគាត់ដេកមួយគ្នាគាត់ប្រព្រឹត្តធម៌ស្រីប្រុសតើនៅក្នុងក្របឈាមរបស់អ្នកទាំងពីរដែលបានលាយចូលគ្នានោះដែលវិជាសាស្ត្រគេថាមានធម៌មេធម៌ឈ្មោលនោះអូវែលអូវុលឯនោះបញ្ចូលគ្នានោះណាតើនៅក្នុងក្របឈាមទាំងពីរនោះដែលបូកបញ្ចូលគ្នាមានអីខ្លះក្របឈាមរបស់ស្រីប្រុសដែលបូកបញ្ចូលគ្នាយើងយកមកពុះជ្រៀកគាត់ថាក្របឈាមនោះយើងអាចយកចេញមកបានហើយយើងយកមកបែងចែកតើមានអីខ្លះក្នុងនោះនោះទី1គឺអាប៉ោជាតិទឹកហ្នឹងមិនមហាធាតុមិនយ៉ាងអាប៉ោមិនមហាធាតុដល់ពេលទី2អោជាស្អីគេសារជាតិចិញ្ចឹមក្នុងក្របឈាមជាតិមានជាតិចិញ្ចឹមមិនមានអោជាមិនមានជាតិបាយជាតិទឹកមិនមែនទឹកសុទ្ធណាក្របឈាមមនុស្សមានសារជាតិអាហារណាបើគុំមានអាសារជាតិអាហារស្មានវាធំកើតដល់ពេលទី3មានអីមានអូតូមានធាតុក្តៅធាតុត្រជាក់មែនអត់ឥឡូវទទួលស្គាល់មែនអត់នឹងញោមអ្នករៀនណាញោមអ្នករៀនវិទ្យាសាស្ត្រថាមិនអត់ក្នុងក្របឈាមមួយតើអាចប្រះចាក់3មិញអត់អាប៉ោមានជាតិទឹកទេមានសារជាតិចិញ្ចឹមទេមានធាតុក្តៅធាតុត្រជាក់ទេមានណាមានណាប៉ុន្តែបើមានតាមហ្នឹងសួរថាវាទៅជាសត្វមិនបានបើមានតែរូបធាតុហ្នឹងតើវាទៅជាសត្វមិនបានអត់ទេអញ្ចឹងវាត្រូវមាននាមធាតុតើនាមធាតុមកពីណាអាព្រលឹងវិញ្ញាណមកពីណាថាវាមកពីណាថាវាមកពីអតីតមានអតីតតំណងមកពីអតីតឥឡូវក្នុងក្របឈាមរបស់មនុស្សប្រុសមានពេលដែលក្របឈាមរបស់មនុស្សប្រុសផ្ទេឲ្យមនុស្សស្រីតើនៅក្នុងក្របឈាមហ្នឹងមាននាមធាតុអត់មានវិញ្ញាណទេអត់ទេក្របឈាមមានអត់មានចិត្តមានវិញ្ញាណណាមិនអញ្ចឹងហើយចុះក្របឈាមមនុស្សស្រីដែលផ្ទេឲ្យមនុស្សប្រុសតើមានវិញ្ញាណមកអត់អត់អញ្ចឹងសំណួរសួរថាតើវិញ្ញាណហ្នឹងមកពីណាបើមិនមែនមកពីក្របឈាមទាំងពីរផងថាមានឥទ្ធិពលមកពីអវ័យដែលពីមុនវិញមុនមកបសាមពុទ្ធបានដាក់ឈ្មោះថាឥទ្ធិពលរបស់សង្ខារជាបាត់សង្ខារជាបុណ្យដល់ពេលអាទាំងអស់ក្នុងសហការគ្នាវិញ្ញាណនេះនាមធាតុនេះក៏មានក្នុងទីនឹងតែម្ដងមានត្រង់តំណងមិនមែនមកហើយមិនហោះចូលទេប៉ុន្តែវាមានតំណងតើអាការមានតំណងហ្នឹងយ៉ាងម៉េចវិញឧបមាស្ដាប់ឧបមាដូចញោមត្រូវការបង្កើតភ្លើងអញ្ចឹងណាញោមត្រូវការបង្កើតភ្លើងហើយភ្លើងឧបមាដូចវិញ្ញាណញោមត្រូវការឈើឈ្មោលមួយត្រូវការឈើញីមួយបើមានតែពីរហ្នឹងក៏មិនគ្រប់ទៀតត្រូវការអីត្រូវការប្រឆេះអាចដូចថាវាសម្លៃអីកោអញ្ចឹងណាហើយមានខ្សែរួតឬថាក៏ដាក់ជាតិប្រេងអីថែមទៀតទៅហើយមានអ្នករួតទៀតតើមានអ្នកធ្វើការដល់ពេលពួកនឹងសហការគ្នាធ្វើការមួយគ្នាទៅភ្លើងឆេះតែហ្នឹងឯងសួរភ្លើងតែដែរអាចយើងកំពុងរួតអញ្ចឹងថាភ្លើងមកពីណាអញ្ចឹងឯងតែមកកើមមកចុះកន្លែងហ្នឹងថាអត់ទេអត់ទេមិនមែនអត់ត្រូវច្បាប់របស់វាទេច្បាប់ធម្មជាតិមិនអាចទៅរួចទេអញ្ចឹងគឺភ្លើងនឹងមានតែហ្នឹងអត់ទៅយើងនិយាយថាមានភ្លើងហ្នឹងពីដើមនៅឯណាវិញអោះនៅឈើញីថាមែនទេនៅឈើឈ្មោលថាមែនទេអញ្ចឹងនៅប្រឆេះថាមែនទេនៅអ្នកកោតថាមែនទេនៅណាវិញថាមកពីពួកនឹងសហការគ្នាទើបមានភ្លើងសត្វទាំងឡាយដែលរស់នៅប្រចាំថ្ងៃមានចិត្តបាបចិត្តបត់បែកសាច់ទៅណាឧបមាដូចភ្លើងដែលឆេះទៅត្រូលត្រូលអញ្ចឹងអត្តពលមកវាជះទៅខាងខាងហ្នឹងស្លឹកឈើមែកឈើទាំងឡាយក៏វាក្រៀមក៏វាស្វិតសូថាភ្លើងទាំងឡាយនឹងបានទៅប៉ះស្លឹកឈើអត់យើងដុតភ្លើងហ្នឹងឲ្យស្លឹកឈើនោះគ្រាន់តែជាអត្តពលទៅស្លឹកឈើនោះក្រៀមនៅក្នុងចាក់ក្រៀមណា
អាធរក្រៀមខ្មៅកញ្ញងស្វិតហ្នឹងសូថាហ្នឹងវាហោះពីហ្នឹងទៅហ៎ថាអត់វាកើតនៅទៅក្នុងឯងប៉ុន្តែវាមានអានេះជាអត្តពលខ្ញុំយល់ទេមានអានេះជាអ្នកធ្វើការចេះអត្តពលទៅទើបអាធរក្រៀមខ្មៅកញ្ញងហ្នឹងវានៅស្លឹកឈើឯណោះវាកើតនៅទៅក្នុងឯងវិញ្ញាណកើតនៅទៅក្នុងឯងមិនមែនអានេះហោះទៅទេប៉ុន្តែមានអានេះជាហេតុយល់ដល់ពេលយើងបានអងគ្រប់គ្រាន់សម្រាប់បង្កើតជាជីវិតរួចហើយណាញោមបានអងយើងដឹងហើយថាកំណើសัตว์មួយកើតមកពីអីកំណើសัตว์មួយកើតមកពីអីយើងបានដឹងអងរួចហើយដឹងឬមិនដឹងណាអត្តពលរបស់បនបាបមួយបតវ័យអបោធិធមួយអោជាមួយហើយនឹងឧតុមួយ4ណាសូថា4ហ្នឹងមានតែក្នុងក្របឈាមស្រីនិងប្រុសទេអីចុះមានកន្លែងផ្សេងបានអត់អា4មិញឬថា3កំតាន់និយាយវិញ្ញាណណាអា3នេះអាបោធិធទឹកអោជាធិធចំឧតុធិធរសាធិធក្តៅត្រជាក់តើអា3នេះមានតែក្នុងក្របឈាមស្រីប្រុសទេអីតើមានកន្លែងផ្សេងបានអត់មានតែវាជាសត្វដឹងនៅក្នុងបាត់បឹងខ្ញុំនៅកន្លែងភក់ជ្រាំនៅកំណោសម្រាមមួយក៏មានអាហ្នឹងដែរក៏មានមហាធាតុនៅនោះមានអោជាសារជាតិចិញ្ចឹមវាមិនដឹងជាតិអីវាសារជាតិចិញ្ចឹមក៏នៅនោះធាតុដៅធាតុរជាក៏នៅនោះព្រោះហេតុតែអញ្ចឹងឯងបានប្រសាមពលសម្ដែងថាកំណត់សត្វមាន4ប្រភេទណោះទី1ជាលាបុជាកំណត់នេះអាពួកដេកមួយគ្នាបានកូននេះនឹងពួកជាលាបុជាទី2សង្ខសេតិជាកំណត់សង្ខសេតិជាកំណត់ទី3អោបបាតិកកំណត់ទី4អន្តរជាកំណើតឥឡូវកុំនិយាយទាំងអស់និយាយព្រឹងថាសង្ខសេចលាពុជ្ជកំណើតកំណើតកើតចេញពីទឹកគឺសម្រាប់យកគ្រាប់ឈាមហ្នឹងមួយណានៅយើងដឹងហើយដល់ពេលកំណើតមួយទៀតប្រសាមពុទ្ធថាសង្ខសេតិជាសង្ខសេតិជាកំណើតគឺកំណើតដែលកើតចេញពីញើសក្អែលសត្វប្រភេទពួកខ្លះគ្មានមេគ្មានបាទេចៃសុចសម្ោចនឹងអាពួកសត្វអត់តូចតូចក្បាលរបស់ញោមអញ្ចឹងញោមមិនបាច់កក់សាប៊ូទេញោមឲ្យកន្លងតិចញោមដេកលើផ្ទះក៏ដល់ញោមចុះដេកដែរឲ្យតែមិនកក់សាប៊ូច្រើនទុកសក់ច្រើនអង្គមានចៃហ្នឹងហើយមានសួរពូនហ្នឹងមានមេចៃឲ្យចៃណាវាទៅដេកគ្នាយកគ្នាទៅនោះវាអត់អញ្ចឹងទេប៉ុន្តែក្អែលរបស់ញោមហ្នឹងវាជាបតវ័យធាតវាបង្កបានទៅជាអោជាជាហានចំហើយក៏មានធាតក្តៅធាតតិចជាធាតអមនៅនឹងបដិសន្ធិកំណើតវិញ្ញាណអត្តពលមានមកគឺមានតាំងពួកសត្វប្រភេទខ្លះມັນចាំបាច់មានមេមានបាទេក៏មានដែរតកូវដាំបាយមួយឆ្នាំយ៉ាងទៅក្របទុកមយូរទៅមានតកូវកន្លែងណាជ្រាំជ្រាំមានតកូវសាក់ស្ទប់ខ្មោចមានតកូវមេតកូវឪតកូវឯណាវាយកគ្នាមកយកនោះបង្កើតកូនបានច្រើនយ៉ាងនោះខ្ញុំសាក់គិតមើលតែវិជាសាស្ត្រគិតអីមិនចេញវិជាសាស្ត្រវាងងពេកដល់ពេលវាមិនយល់វាចាត់ថាកន្លែងណាក៏ដល់តែមានកំណត់គឺមកវាមានធាតមេធាតឈ្មោលនៅនោះថាមែនទេចុះទេវតាតែបាក់មិនសេបគ្នាណាចុះព្រំសេបគ្នាដែរអត់ផងមិនក៏មានកំណត់ដែរហើយបកស្រាយថាម៉េចទៅចក្រវាលដតីបកស្រាយថាម៉េចមានតែប្រពុតទេជាកម្ពុជាវិទ្យាសាស្ត្រព្រះអង្គប្រាប់ថាកំណត់លើโลกទាំងអផាត់សរុបចូលមកមានតែ4នេះអាប្រភេទពួកគោកបីឆ្កែឆ្មាមនុស្សយើងនេះគេហៅថាសាំងចលាពុជ្ជៈនៅមួយគ្នាអីមួយគ្នាត្រូវការក្របឈាមប្រភេទហ្នឹងសារជាតិអញ្ចឹងទើបមានកូនសត្វប្រភេទពួកខ្លះនៅបាត់បឹងនៅណានៅណីនោះឲ្យតែមានហេតុគ្រប់គ្រាន់របស់វាអី3មិញឲ្យតែមានអី3ហ្នឹងលម្អលម្អគឺមានសត្វហើយខ្ញុំជីកស្រះមួយទុកចោលទៅទុកឲ្យយូរចាក់ទៅទឹកទៅມັນយូរទេ
បកកបានជាហេតុ3ហ្នឹងគឺមានកំណើតភ្លាមស្រះទឹកហ្នឹងຕົកយោមានសัตว์ហ่ะមានសัตว์អត់ហ่ะក្បាលរបស់ញោមហ្នឹងកន្លែងណាក៏ដល់ជ្រាំជ្រាំຕົកយោមានសัตว์ហើយអញ្ចឹងឯងញោមជប់ឆ្ងល់ទៅដល់ពេលតាក់តងអីរឿងសវណ្ណសាមស្ត្រីក្របឈាមរបស់ស្ត្រីដែលផ្សំជាមួយមនុស្សប្រុសដោច្រើនគឺយ៉ាងមែនប៉ុន្តែមានពេលខ្លះมันចាំបាច់មានក្របឈាមមនុស្សប្រុសទេមានតែក្របឈាមខាងម្ដាយក៏ដោយប៉ុន្តែសួរក្របឈាមមានគ្រប់អង្គ3នៅមានតាទី1អាប់ក្របឈាមរបស់មនុស្សស្រីមានអាប៉ោទេមានធាតុទឹកទេថាមានតាបិទាន់ណាតាក្របឈាមរបស់មនុស្សស្រីមានសារជាតិអាហារទេគាត់ស៊ីអីទេមានអូតូទេមានអើបើមាន3ហើយតាអាចទៅរួចទេដែលមានសត្វថាអាចមែនអត់ប៉ុន្តែហេតុនេះបានចាំបាច់បីតារបស់សបានសានោះយកដៃអែលពោះអីយកដៃអែលពោះព្រោះគាត់ជាអ្នកបួសគាត់មិនចង់ដេកដូចគ្នាទេប៉ុន្តែស្អិនគាត់ប្រាប់ថាបើអ្នកឯងមិនបានកូនមួយទេចាស់ទៅមានអាចចាប់ឯងអញ្ចឹងតើអាចអែលបានទេគាត់សួរថាបើលោកម្ចាស់នេះហៅអញ្ចឹងណាបើលោកម្ចាស់មិនដេកមួយប្រពន្ធទេខ្លាចដាច់សិលមិនចូលចិត្តធន់នោះប៉ុន្តែត្រឹមតែលោកដៃអែលពោះខុសសិលអត់គាត់ថាទេបើប៉ុណ្ណឹងអីទេអត់អីទេអាចធ្វើបានអញ្ចឹងបីតារបស់ពោធិសត្វហ្នឹងណាយកដៃអែលពេលដែលម្ដាយរបស់ពោធិសត្វហ្នឹងចាប់ផ្ដើមមានរដូវចាប់ផ្ដើមរដូវរបស់ស្រីណាធ្លាក់ចុកធ្លាក់ឈាមណាដោយថារដូវវាទៅរួចហើយបានមកប្រាប់ប្តីដល់ពេលប្តីយកដៃអែលទៅកាត់ដំរែកខ្ញុំកូនយកដៃអែលស្ទាបទៅឲ្យកាត់ដំរែកហ្នឹងទៅក្របឈាមដែលមានដែលវាបកកក្នុងគណៈដែលចិត្តកាត់ដំរែកហ្នឹងទៅវាបកកក្របឈាមពុះពុលមកហ្នឹងណាអាក្របឈាមប្រភេទហ្នឹងនាំឲ្យមានប្តីសន្តិកំណើតមានបានហើយមិនចាំបាច់មានស្ការសេពគ្នាទេប៉ុន្តែមនុស្សយើងទូទៅស្រីប្រុសដល់ពេលគាត់នៅជាមួយគ្នាក្នុងគណៈដែលមានដំរែកណាអាក្របឈាមប្រភេទហ្នឹងចាំបាច់ចូលគ្នាទៅវាបង្កជាទីតាំងនាំមានប្តីសន្ធិដល់ពេលបីដាពោធិសត្វវិញព្រះអង្គថាបាច់ធ្វើយ៉ាងត្រូវមកយកដៃស្ទាបអើស្ទាបអើឲ្យនាងមានដំរែកទៅពួកមនុស្សស្រីមិនទាន់អស់កន្លែងហ្នឹងស្ទាបយ៉ាងទៅមានចំណងឲ្យបន្តិចទៅអាក្របឈាមដែលវាផុសឡើងដែលវាជ្រួលឡើងនៅក្នុងគណៈមានដំរែកហ្នឹងជាទីតាំងដែលមានអង្គ3នាំមានប្តីសន្ធិវិញ្ញាណតាទៅរួចអត់ទៅរួចប្រហែលតែសត្វហ្នឹងកើតបឹងបានមិនចាំបាច់មានមេមានឈ្មោលចុះកំណើតមនុស្សក្របឈាមមានអង្គ3ឬអីកើតបានអញ្ចឹងឯងណាញោមបើយើងមិនយល់ការឡៃហ្នឹងទេយកមកនិយាយទៅទេណាស្អីទេគ្រាន់តែស្ទាបពោះនេះកើតកូនកពីហែកចោលទៅពួកល្ងងខ្លះហ្នឹងមិនយល់កន្លែងហ្នឹងទេប្រកាសជាហែកកពីចោលហើយចេះចាមកទៅសង្គីជានាមបានដងហើយចេះថាអត់យល់យ៉ាពេកយ៉ាងណាកំទាន់ហែកចោលកំទាន់ចេះតបដេសែតប្រសិនបើយើងមិនយល់ការទេវាល្អិតណាញោមរឿងណាដែលយើងមើលទៅឃើញថាស្រួលរឿងហ្នឹងឲ្យល្អិតអ្នករឿងមិញមើលទៅដូចលើកគោកហីរឿងកុហកលើកគោកអាយើងមើលប្រមាថាស្រួលអារឿងនោះល្អិតគេថាប្រពុតកើតឡើងមកចេះដើមអំពិលជំនាញហ្នឹងរឿងលើកគោកអាណាទៅអញ្ចឹងកើតរឿងនោះល្អិតប្រពុតកើតថ្ងៃ15កើតទេត្រាស់ដឹងគាត់15កើតប្រតិភិនគាត់15កើតរឿងគេចេះតែចាទៅដូចលើកគោកពេកហីរឿងនោះល្អិតអញ្ចឹងខ្ញុំប្រយ័ត្នណាក្នុងពុទ្ធសាសនានេះរឿងណាដែលខ្ញុំសង្កល់ថាងាយពេករឿងនោះល្អិតហើយខ្ញុំយល់នៅលំងចាប់បានខាងនៅគឺអញ្ចឹងញ៉ាំកន្លែងណាដែលយើងមើលទៅថាឲ្យដូចមិនខ្ចីណោះដូចប្របាក់យល់ដល់អារោសួរគេរោសួរគេណារោសួរគេសួរឯងតាមដានផលិតហេតុផលច្រើនកុំចេះតែកើតមានអ្នកថាអូបើតាមតែក្បាលអញក្បាលឯងស្បាលឯងស៊ីប្រហុកមកគូឯងមិនឆ្លាតបើតាមតែក្បាលអញមែនទេហែកចោលទៅអត់អញ្ចឹងឯងកុំចេះតែបំពេញពុទ្ធដីកាអើបើថាកពីផ្សេងដល់បើតែបើពុទ្ធដីកាគេថាពុទ្ធដីកាអញ្ចឹងឲ្យមានស្មារតីថា
ហេកៃលោអញយល់មិនត្រូវអញចេះតែបដិសេធចោលទៅទីខូចបោះអស់ទៅយ៉ាងយកសួរគេអ្នកចេះដឹងណារៀងឲ្យទៀបខ្លួនតិចសួរគេតាមដានហេតុផលទៅគង់តែបានចម្លើយសមស្របមួយអាហើយតែយើងអាងខួររបស់ខ្លួនមិនតិចចាប់សភើមើលហ្នឹងបីដកហ្នឹងអូកន្លែងនេះមើលមិនយល់ទេមិនមែនព្រះហើយចោះសិនអូកន្លែងនេះទៅនៅអាទុកបែបហ្នឹងហើយមកជំរះស្អីមកលាយមកលាយពុទ្ធដីកាអស់យ៉ាងខ្ញុំមករំលាយពុទ្ធដីកាមិនមែនមកជំរះទេមិនមែនមកជួយទេគឺមករំលាយបញ្ហាដែលត្រូវធ្វើកន្លែងណាដែលគុណម្ចាស់ព្រោះកន្លែងណាដែលគុណម្ចាស់ស្អីទេខ្ញុំខមមិនដូចថាបានព្រោះឃើញនិយាយថាធ្វើតែរបងនឹងសាងសង់វិហារបញ្ហាធំដែលត្រូវធ្វើកន្លែងណាដែលគុណដូចស្ដាប់អញ្ញុលខ្ញុំឈ្មោះបងធីខ្ញុំអាត្មាស្ដាប់សំនួរខ្ញុំអញ្ញុលនេះខ្ញុំទៅសេអត់ពេញពាក្យអត់ពេញពាក្យហ្នឹងលោកគ្រូហេតុអ្វីខ្ញុំកំហៅលោកគ្រូឯងហៅគុណធម្មតាហេតុអ្វីមនុស្សចូលចិត្តអែបអបអ្នកមានអំណាចមកវាចូលចិត្តនោះហើយមកវាចូលចិត្តមិនអែបអបចុះមិនសួរសំណួរថាមនុស្សពួកខ្លះវាគាត់មិនចូលចិត្តអែបអបមកវាគាត់មិនចូលចិត្តអញ្ចឹងណាអ្នកចូលចិត្តអែបអបមកវាគាត់ចូលចិត្តនោះហើយឲ្យថាមិនទៀតមកវាឃើញថាមនុស្សពួកខ្លះកាមសញ្ញាខ្លាំងសុកលៀនកាមសញ្ញាខ្លាំងមានន័យថាម៉េចចង់និយាយថាវាធ្ងន់តែរឿងត្រេកត្អាធ្ងន់តែរឿងរស់ធ្ងន់តែរឿងស៊ីនេះស៊ីដេកសេបមេថុនមានកូនវាធ្ងន់រឿងនឹងខ្លាំងជាងរឿងអីទាំងពួងឃើញថានឹងជារឿងសំខាន់ដល់ពេលអ្នកមានវាសបោអានឹងសម្រាប់ឲ្យដល់ពេលយើងអត់ខ្វល់ពីខុសពីត្រូវទេចូលតែអែបអែបអបអបណាស់បីបានអានោះព្រោះឃើញថានឹងជារឿងសំខាន់មនុស្សពួកខ្លះហ่ะគេត្រូវការកម្មគុណដែរប៉ុន្តែគេមិនឃើញថាវាជារឿងសំខាន់ទេធម្មសញ្ញារបស់គេមានឃើញថាវាជារឿងធម្មតាទេអានោះមកត្រាំស៊ីដេកមករស់ក៏អាចទៅរួចដែរមិនចាំបាច់ទៅធ្វើកាចះគេធ្វើខ្ញុំគេលែងស្គាល់ខុសត្រូវទៅអីមនុស្សមិនមែនកើតមកដើម្បីតែនឹងណាអានឹងគ្រាន់តែជារឿងបន្តបន្សំដែររឿងដេកស៊ីស៊ីមានលុយមានអីនេះប៉ុន្តែរឿងខុសរឿងត្រូវនេះរឿងបុណ្យកុសលនេះជារឿងសំខាន់រឿងធ្វើល្អជារឿងសំខាន់រឿងជួយគេជារឿងសំខាន់នេះមានតម្លៃក្នុងភ្នែកពួកគេឃើញរឿងនេះជារឿងសំខាន់បានគេឃើញថារឿងអេបអបមិនរឿងសំខាន់ទេអញចេះអេបអបទេអេបអបរកស្អីអេបអបធ្វើកាចះគេបោចសក់គេតាត់ក្បាលទៅមកលេងឲ្យដឹងខុសដឹងត្រូវនោះសុកចិត្តធ្វើបាបពេញបន្ទុកដាក់បីតែអេបអបនោះសុកដាក់បីអីដាក់បីតែមកស៊ីជាប់អញមានស៊ីដែរនេះអញចាំបាច់ទៅធ្វើយ៉ាងទៅអីមកពីគេនោះឃើញជារឿងស៊ីមិនជារឿងសំខាន់ពេកទេវាជារឿងបន្តបន្សំប៉ុន្តែអ្នកខ្លះកើតបងគាត់ថាឃើញរឿងស៊ីជារឿងសំខាន់បើតោះគាត់កាន់កបិតទៅអាកកគេយំពេញទឹកពេញដីក៏ដោយគាត់យកដីគេដេកហាលខ្យល់ហាលភ្លៀងក៏ដោយពេលគាត់យកដីគេឲ្យបាត់ភ្នែកទៅឃើញគេសម័យឃើញគេយំដេកអត់មានដំបូលផ្ទះនៅណាកូនក្មេងខ្លះមកវិរៀនវិញម៉ែអញគេរើផ្ទះទៅបាត់យំអត់មានបាយស៊ីនោះបើទោះបីបាត់ភ្នែកឃើញចង់ក៏ដោយប៉ុន្តែគាត់ថាវាអត់មានអីត្រូវគិតទេព្រោះរឿងនោះជារឿងសំខាន់រឿងអាចបានមកនោះធ្ងន់រឿងអាចស៊ីជុះស៊ីជុះនោះធ្ងន់រឿងនោះជារឿងសំខាន់ពួកគ្នាវាវិញចង់នោះដល់ពេលចង់ទៅបានជាជួចចិត្តអែបអបនោះដល់ពេលយើងឃើញថាអើរឿងបាយទឹកនំចំណីរឿងនោះមានសំខាន់ស្អីមានក៏បានឲ្យតែមកល្មមទៅតិចទៀតងាប់ទៅវិញតើແລະរឿងដែលជួយគេរឿងធ្វើល្អជារឿងសំខាន់ណាស់ផ្នែកយើងឃើញថាអញ្ចឹងបានតែយើងមិនចូលចិត្តអែបអបអញ្ចឹងខ្ញុំសុកលៀនចំណាំទុកអ្នកចំណូលអែបអបមកវាឃើញកម្មគុណជារឿងសំខាន់ក្នុងក្បាលរបស់គេមានតែរឿងអានោះឯងជារឿងសំខាន់ដ
ែពេលអ្នកមិនអែបអោនោះមកវាឃើញថាវាមិនសំខាន់ទេវាដូចអាចអញ្ចឹងសំខាន់ស្អីបើសុកលៀនឯងឃើញថាអាចជារឿងសំខាន់មុខទីសេវាអាចហើយបាត់បើសុកលៀនឯងឃើញថាអាចមិនសំខាន់អីផងណាអញ្ចឹងមានន័យត្រូវទៅក្បែរវាអត់ផងវាអញ្ចឹងណាមានមូលហេតុពីក្នុងមកអញ្ចឹងប៉ុន្តែមិនមែនថាអ្នកអញ្ចឹងមិនមែនកែម្បានទេពេលណាយើងនិយាយឲ្យពួកគេយល់អញ្ចឹងផ្នែកប្រាជ្ញារបស់គេកើតឡើងទៅវាដូរសញ្ញាដែរអូយអញពីដើមឡើយឃើញរឿងនឹងជារឿងសំខាន់តាមពិតជីវិតគ្មានខ្លឹមសារទេមិនមែនទេខ្លឹមសាររបស់មនុស្សវាមិនមែនរឿងនឹងទេអានឹងបន្ទាប់បន្សំទេរឿងនឹងមានក៏បានពួកគេឃើញរឿងនោះជារឿងធម្មតាវិញហើយលែងសំខាន់ក្នុងជីវិតហើយអញ្ចឹងណាពីដើមឡើយអញគិតថាមនុស្សនឹងសំខាន់នៅត្រង់ស៊ីនៅត្រង់ដេកនៅត្រង់មានមុខមាត់ដល់ពេលពិចារណាវែងឆ្ងាយទៅអូយគួរឲ្យសង្វេគហ្នឹងមែនទេតាមពិតទៅមានឲ្យបាត់ទៅវិញទៅទេណាមិនគួរណាឲ្យតម្លៃវាពេកទេមិនឲ្យតម្លៃរឿងផ្សេងហើយអញ្ចឹងលែងរវល់រឿងហ្នឹងហើយអញ្ចឹងណាចាប់ដើមស្រាលហើយអាចដោបានតែតើដោខួរដោការយល់អញ្ចឹងបានជាព្រះអង្គចេះសរសើររឿងសមាទិដ្ឋិហ្នឹងណាបន្ទោសមច្ឆាទិដ្ឋិហ្នឹងព្រះអង្គប្រាប់ថាមនាលវិខុទាំងឡាយអកុសលទាំងឡាយមានច្រើនណាស់ប៉ុន្តែអកុសលទាំងឡាយនឹងប្រជុំចុះនៅក្នុងមច្ឆាទិដ្ឋិគ្មានអ្វីណាមានទោសជាងមច្ឆាទិដ្ឋិទេមច្ឆាទិដ្ឋិនឹងធំជាងគេបងអស់ចង់និយាយថាម៉េចចង់និយាយថាគ្រប់យ៉ាងនៅតែលើរឿងដោខួរហ្នឹងទេតែរឿងខួរហ្នឹងទេតែខួរវាបាត់ហើយមានបញ្ហាហើយតដោកន្លែងនឹងបានស្រស់បំប្រងឡើងវិញមនុស្សអាក្រក់ប្រពន្ធណាក៏ដោយអាក្រក់កម្រិតទេបន្ទាប់ដោយតាកតងខួរថាតដោខួរចេញទៅស្រស់បំប្រងឡើងវិញមនុស្សកាន់ដាវអាកកគេមកផែនដីកងពាក់ខ្លាលើកំណោសាច់ឈាមរបស់គេតាកតងរឿងខួរទេដោមានអណាមួយមានអត្តពលតដោខួរនៅនឹងបានណាដោវិញហើយស្រស់បំប្រងវិញសំខាន់ណាស់សុកលេននិយាយកន្លែងនោះឲ្យស្ដាប់លបងនិយាយកន្លែងនោះឲ្យស្ដាប់ណាអស់សក្តិនឃើញថាការនិយាយពយល់គ្នាការផ្ដោតចំណេះដឹងដល់គ្នាជារឿងសំខាន់ប៉ុណ្ណាទៅយើងគិតថាមិនក្នុងស្រុកខ្មែរយើងពួកអ្នកធ្វើបាបច្រើនពួកកលួយច្រើនមកពីពួកគេមិនទាន់ដោខួរបើសក្តិនមានសមត្ថភាពនិយាយពួកគេដឹងណានិយាយពួកគេយល់ពួកគេដោខួរវិញអត់មានបញ្ហាទេអស់ហើយស្រុកយើងត្រូវធូរក៏មើលងាយការពយល់តបមេត្តាជួយផងសម្រាប់សាសនារបស់យើងកណាសង្វេកណាអ្នកកាន់ពុទ្ធសាសនាអាត្មាបានត្រឹមជួយបញ្យល់យ៉ាងទេញោមបានតិចតួចកុំឲ្យបដោតទីពឹងអីផ្អែកមកលើអាត្មាអត់ទេព្រោះអាត្មានៅមានចំណុចខ្សោយតែញោមបដែកលើអាត្មាបោះទឹកចិត្តជំនឿជឿជាក់សទ្ធាគ្រប់យ៉ាងនៅលើដីគុណហើយតែដីគុណយ៉ាប់វិញរកឃើញកន្លែងយ៉ាប់វិញញោមមកលីខ្លួនឯងដែរដល់ពេលយ៉ាងអាញោមឲ្យបើស្រ័យអាត្មាបានត្រឹមមកសួរនាំអីយ៉ាងអាត្មាបានប៉ណ្ដឹងសួរនាំប្រាប់បញ្យលហេតុផលអីយ៉ាងបើតែកុំផ្ទេថាងសាសនានៅលើដីគុណអោយអត់អីអត់ទទួលទេតែញោមគិតអញ្ចឹងផ្ដោតមកអញ្ចឹងចាំមើលតើអាត្មាយ៉ាប់មូថោថ្ងៃក្រោយទៅសឹកយកប្រពន្ធមួយទៅទិញឡានជិះទៅណាទៅសែលហ្វីមួយប្រពន្ធអោចាប់បានមើលលោកសឹកមិនទាន់បានមួយឆ្នាំមកមានប្រពន្ធបានហើយធ្វើម៉េចបើទៅអញ្ចឹងអញ្ចឹងកុំផ្ដេកលើបុគ្គលគាត់ថាអាមកប្រស័យគ្នាកែលោកអាយុវែងអាយុវែងទៅបរាជ័យថ្ងៃណាមួយសាសនាមែននៅលើអាត្មាទេនៅលើញោមដែរអញ្ចឹងនៅលើអាត្មាដែរនៅលើញោមដែរនៅលើញោមអ្នកមើលដែរមិនបែរថាដូចគុណហើយរឿងអាណាចក្រលើខ្ញុំកណារឿងសាសនាលើដូចគុណអត់ចុងឯងអាណាចក្រលើអាត្មាសាសនាលើអាត្មាហើយលើញោមផងអញ្ចឹងណាពួកយើងស្មើគ្នាក្នុងរឿងទំនួលខុសត្រូវប
ន្តែអាចនឹងស្មារតីតាក់ទងរឿងចំណេះដឹងតាក់ទងរឿងកម្រិតចិត្តតាក់ទងរឿងក្តីអត់ធន់ប៉ុន្តែស្មារតីនឹងរឿងទំនួលខុសត្រូវប្រទេសនេះជាប្រទេសរបស់អញសាសនាក៏ជាភារៈរបស់អញជាតិក៏ជាភារៈរបស់អញសក់ទុកទាំងប្រមាណរបស់ពលរដ្ឋនេះជាភារៈរបស់អញស្មារគ្នាពួកយើងស្មារគ្នាប៉ុន្តែអាចមិនស្មារគ្នារឿងការយល់រឿងឆន្ទៈតស៊ូរឿងអីចឹងណាដូចថាញោមមិនស្មារអាត្មាទេអាត្មាយល់រឿងកំណត់ធម៌អាចរជាងប៉ុន្តែអាត្មាក៏អាចមិនស្មារញោមនឹងរឿងបច្ចេកទេសរឿងចំណេះដឹងផ្លូវលោកអីចឹងមកឬថាញោមមិនស្មារអាត្មារឿងទឹកចិត្តប៉ុន្តែមិនស្មារញោមរឿងភាពជាគំរូអីចឹងមកណាខ្ញុំក៏ផ្អែកទៅលើមួយមួយចូលរួមគ្នាអត់ល្អអឺថ្មមើលទីសិនខ្ញុំមើលខ្ញុំហើយលោកមានសំណួរណាទៀតលេខគុណជួយបកស្រាយពីអាហាររបស់សត្វក្នុងថ្នាក់បាយភូមិអឺញោមឈ្មោះប៊ុនសេឡាសំណួររបស់ញោមត្រូវបកស្រាយច្រើនចាំមើលមានពេលក្រោយញោមវិជ្ជាណូនឹងសួរថាថ្មីអាត្មានឹងបកស្រាយបន្ថែមហើយស្ដាប់ណាញោមព្រោះក្នុងពេលនេះមិនអាចនិយាយពឹសស្ដាប់បានទេវាហត់នឿយតើតើរឿងអាហារសត្វលោកអាពួកយើងមនុស្សយើងធម្មតាហ្នឹងប្រភេទកាមាវចរៈហ្នឹងគឺដេរឆានមួយណាមនុស្សយើងមួយទេវតាជាន់ទាបទៀតមួយគោកបីឆ្កែខ្មាក្នុងទឹកលើដីប្រភេទអ្នកអស់ហ្នឹងមានអាហារតែមួយទេស្មើគ្នាអាហារគោលគឺកបលង្ការអាហារស្អីគេអាប្រាប់ស៊ីចូលអាស៊ីចូលហើយចំសាយក្នុងរាងកាយនេះប្រែតប្រភេទពួកខ្លះក៏មានកបលង្ការអាហារដែរស៊ីខ្ទុះស៊ីឈាមប៉ុន្តែសត្វដែលផុតអំពីហ្នឹងมันមានអកបលង្ការអាហារជាគោលដែរប៉ុន្តែមានភាសាអាហារជាគោលបើมันមានភាសាអាហារជាគោលទេមានធម្មាអាហារជាគោលបើมันមានធម្មាអាហារជាគោលទេមានមនោសញ្ចេតនាអាហារជាគោលពាក្យថាអាហារមានន័យថាម៉េចអាហារបើន័យថាគ្រឿងត្រោតត្រង់ជីវិតអញ្ចឹងបើមានអា3នោះបើមានអា4នឹងណាមួយជីវិតនឹងអាចតនៅបានសត្វបានរស់អត់មានស៊ីបាយស៊ីទឹកទេហើយយើងជាឆ្ងល់ថាទេបើគ្មានស៊ីបាយស៊ីទឹកចូលដល់ឯងនោះរស់មិនខ្មិចកាយប៉ុនប៉ុណ្ណាណៃថាមកពីសត្វនោះមានអាហារហើយអាហាររបស់សត្វលោកមាន4ណាតែយើងដឹងតែមួយណាយើងដឹងថាតសัตว์មានជីវិតតស៊ីបាយបើមិនស៊ីបាយមិនរស់ងាយប្រែតអត់បាយប៉ុណ្ណឹងមិនរស់អូចេះតានេះទៀតណាថាមែនទេយើងយល់តិចពេកណាញោមសត្វលោកទាំងអស់មិនមែនមានតកបលង្ការអាហារមួយទេមានអាហារ14ណសត្វពួកខ្លះមិនចាំបាច់មានកបលង្ការអាហារទេមកជីវិតនឹងមិនដែរស្គាល់បាយទេប៉ុន្តែមានភាសាអាហារចាំបានព្រំទាំងឡាយមានធម្មាអាហារមានបៃតេព្រមទាំងឡាយរស់ដោយបៃតេវិញ្ញាណខណ្ឌរបស់ព្រមសោយបៃតេព្រោះការនៅជាមនុស្សហ្នឹងចម្រើនឈានហើយបៃតេវាកើតនៅក្នុងអង្គឈានអញ្ចឹងខ្ញុំវិតកៈវិចារៈបៃតេសុខៈឯកកតាអង្គឈានណាដល់ពេលនៅក្នុងនោះមានបៃតេដល់ពេលកំណត់ឲ្យបានមកពួកព្រមទាំងឡាយរស់ដោយបៃតេអត់មានស៊ីបាយស៊ីទឹកទេហើយរស់បានហើយយើងយកអាបរិបត្តិរបស់យើងញោមដែលស្ដាប់អាត្មាបកស្រាយពីរឿងច្បាប់4ប្រភេទដែរយើងយកបរិបត្តិរបស់យើងថាបើយើងយ៉ាងម៉េចតើខុសពីយើងគឺមិនអាចទៅរួចខ្ញុំយល់អត់អ
ាការដែលយើងកើតមកទទួលសភាពបែបណាបែបណាហើយយើងកំណត់ថាត្រូវតែអញ្ចឹងខុសពីនឹងអត់បានទេនឹងការធ្វើច្បាប់បរិបទយើងសម្គាល់អញ្ចឹងយើងដើរទៅធៀបមួយគេដល់ពេលឃើញគេមិនដូចយើងអញ្ចឹងយើងថាទៅមិនរួចទេមិនត្រូវទេបាក់ចោលមិនមែនទេយើងរស់នៅក្នុងទីណាក្នុងភពឋានបែបណាយើងមានបរិបទបែបហ្នឹងប៉ុន្តែគេនៅក្នុងទីផ្សេងគេមានបរិបទបែបផ្សេងព្រមទាំងឡាយមានវិញ្ញាណនខណ្ឌខ្លះមានវិញ្ញាណនខណ្ឌនិងសង្ខារខណ្ឌព្រមពួកខ្លះមានរូបវេទនាសញ្ញាសង្ខារដូចយើងដែរប៉ុន្តែបរិបទអាហាររបស់គេគឺមិនដូចយើងទេគេមានបៃតៈជាអាហារមានធម្មាអាហារឬមានភាសាអាហារចំណែកយើងមានកបលង្ការអាហារជាគោលយើងតតស៊ីបាយនេះបានអខណ្ឌ5របស់យើងទៅមុខបើមិនយ៉ាងងាប់តស្អែកទាំងស៊ីបាយមកទឹកងាប់ហើយ3ថ្ងៃអត់ទឹកបាន3ថ្ងៃអត់បាយបានមកទឹកតែបើពួកគេវិញមកជីវិតមិនដែរស្គាល់កបលង្ការអាហារគិតមិនគេរស់ដែរព្រោះអាហារគ្រឿងចិញ្ចឹមរបស់សត្វលោកមាន4ប្រភេទឯណោះដោយអាសញ្ញ័យសัตว์ហ្នឹងគ្មានភាសាអាហារអីក៏មានដែរមានភាសាអាហារក៏បានមានធម្មាអាហារមានខ្ញុំយល់ទេប៉ុន្តែពួកយើងមានកបលង្ការអាហារអាហារដល់មនុស្សជាគោលដល់ពេលអញ្ចឹងពួកយើងតស៊ីបាយដល់ពេលពួកនរកវិញពួកអបាយភូមិពួកខ្លះមិនស៊ីអាបាមិនមានកបលង្ការអាហារទេប៉ុន្តែរស់ដោយអាហារផ្សេងក៏រស់បានបើញោមបដិសេធថាអីនរកវាមិនដែរមានទេអត់មានបាយស៊ីរស់មិនបើញោមបដិសេធកន្លែងហ្នឹងញោមត្រូវបដិសេធទេវតាដែរបើញោមបដិសេធទេវតាត្រូវបដិសេធព្រំដែរហើយបើញោមបដិសេធទេវតាព្រំមានន័យថាពុទ្ធដីកាព្រះអង្គកុហកពុទ្ធកុហកព្រះអង្គនិយាយទៅរឿងព្រំទេវតាមកគុកអីមិនអញ្ចឹងមិនត្រូវហែកចោលអស់អញ្ចឹងត្រូវរៀនច្រើនបន្តិចនេះញោមកាលណាយើងអានច្រើនរៀនច្រើនដឹងច្រើនរឿងទៅហេតុផលវានឹងឲ្យយើងភ្លឺហើយតែបើយើងដឹងតែ20%ទេមុខនិយាយឃើញកន្លែងឆ្កោងចាំមើលមានពេលក្រោយបញ្យលយំថែមទៀតអានេះពិបាកនិយាយបន្តិចញោមសម័យមិនញោមស្មានអាសួរថ្មបកស្រាយញោមមកញោមតាមពិតសត្វនៅរូបហ្នឹងភ្លើងឆេះពិតមែនប៉ុន្តែដើររើសអីស្អីស៊ីអញ្ចឹងខ្ញុំគិតចិត្តមែននៅរូបហ្នឹងគឺថាដើររើសអីស៊ីដូចទៅយើងអញ្ចឹងណាមានស្រែមានចំការគោកបីអីអញ្ចឹងសម័យអញ្ចឹងមែនអត់ទេអឺចម្រើនពរញោមប៉ុណ្ណឹងសិនចុះអធិស្ឋានលែងបានឆ្លើយតបហើយមិនមែនមិនចង់ឆ្លើយទេអាត្មាអត់មានកម្លាំងណាឆ្លើយតបទេទេចាំមើលពេលក្រោយទៀតណាញោមចម្រើនពរញោមប៉ុណ្ណឹងសិនចុះសំណួរញោមដែលមិនទាន់មកឆ្លើយញោមចាំជាយាមលើក្រោយទៀតដូចអ្នកចាក់ឆ្នោតទេណាអ្នកចាក់ឆ្នោតចាក់ម្ដងឈ្នះទេសង្ឃឹមថា100ដងទៀតគង់ឲ្យឈ្នះអញ្ចឹងចាំសង្ឃឹមរាល់ថ្ងៃចាក់ចាក់តអស់លុយដល់ពេលយើងសួរបានឆ្លើយអញ្ចឹងចាំមើលលើក្រោយទៀតណាញោមចម្រើនពរលីញោមប៉ុណ្ណឹងសិនចា